រួមទាំងមូលអភិវឌ្ឍរួមគ្នាជាមួយនឹងប្រទេសវៀតណាមចំណុចរន្ធត់ចុងក្រោយនេះគឺបាត់បង់ប្រទេសមិនមែនត្រឹមតែក្រីក្រទេខ្ញុំសូមបញ្ជាក់គឺបាត់បង់ទឹកដីប្រទេសជាតិយើងទាំងមូលដូច្នេះនៅក្នុងដំណាក់កាលនេះអ្វីដែលខ្ញុំគិតថាអាចការពារទឹកដីជាតិរបស់យើងបានណាទោះតែមាន miracle បានន័យថាមានអភូតហេតុនៅប្រទេសកម្ពុជាបើអត់មានអភូតហេតុនៅប្រទេសកម្ពុជាទេគឺมันអាចការពារទឹកដីនៃប្រទេសកម្ពុជាយើងបានទេឧទាហរណ៍អភូតហេតុដែលអាចមានការតវ៉ាដោយស្មារតីភ្ញាក់រលឹករបស់ប្រជារាស្ត្រខ្មែរនៅក្នុងប្រទេសកម្ពុជាដើម្បីទាមទារឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងដកខ្លួនចេញពីគម្រោងតំបន់ត្រីកោណអភិវឌ្ឍប្រសិនបើអត់មានអភូតហេតុហ្នឹងទេមិនអាចទប់ស្កាត់បានទេហើយរឿងអភូតហេតុនេះវាមានក្នុងប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាយើងដឹងហើយកាលពីសម័យស្ដេចអង្គមីអ្នកណាក៏ដឹងថាសម័យនោះយួនទួតប្រាទាំងស្រុងក៏ប៉ុន្តែសម័យស្ដេចអង្គមីខ្មែរយើងអាចដកខ្លួនបានប្រសើរឡើងវិញបន្តិចដោយសារមានអភូតហេតុមួយគឺប្រជារាស្ត្រខ្មែរអ៊ីនធឺណិតរបស់លោកអឹមសុកបង្ហាញជាមានអ្នកទេចូលដែលធ្វើឲ្យទូរស័ព្ទរបស់គាត់គាំងបាទលោកអឹមសុកឮវិញនៅបាទបាទបងសុផុនឡារីសម្រាប់បងវិញតើបងយល់យ៉ាងណាដែរនៅពេលដែលទឹកដីខ្មែរកំពុងតែញោមញីទៅដោយការដាក់បញ្ចូលខេត្តទាំង4របស់ខ្មែរចូលក្នុងតំបន់ត្រីកោណអភិវឌ្ឍហើយឥឡូវនឹងទាមទារឲ្យមានការដាក់បញ្ចូលខេតមួយទៀតគឺខេតព្រះវិហារចូលទៅក្នុងតំបន់ត្រីកោណអភិវឌ្ឍដែលលោកគឹមសុខអំបញ្ញមិញក៏បានលើកឡើងដែរថាមិនមែនដាក់តែខេត4 5នឹងចូលទេគឺថាគម្រោងរបស់គេនឹងគឺដាក់បញ្ចូលប្រទេសទាំងមូលតែម្ដងរួមទាំងឡាវកម្ពុជាហើយក៏មានឯកសារបញ្ជាក់អំពីការដាក់បញ្ចូលប្រទេសទាំងមូលទាំង3នឹងដែរហើយគ្រាន់តែថាមកទល់នៅពេលនេះគេនៅមិនទាន់ឃើញមានការឆ្លើយតបណាមួយពីរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលឡាវក្នុងការដាក់បញ្ចូលប្រទេសតែម្ដងតែទោះបីយ៉ាងណាក៏ដោយលោកគឹមសុខបានលើកឡើងហើយថាប្រទេសដែលគេដាក់បញ្ចូលនេះគឺថាខេត្តដែលគេដាក់បញ្ចូលដើម្បីឲ្យពេញមកប្រទេសហ្នឹងគឺថាគេធ្វើម្ដងមួយម្ដងមួយដើម្បីកុំឲ្យប្រជាជនហ្នឹងគឺថាងើបតវ៉ាឬក៏ប្រឆាំងខ្លាំងពេកឬក៏មន្ត្រីក្នុងជួរគណៈបកប្រជាជនកម្ពុជាហ្នឹងធ្វើការប្រឆាំងទៅនឹងគម្រោងរបស់លោកហ៊ុនសែននេះតែម្ដងហើយចំណុចទាំងអស់នេះថាតើស្មារតីនៃការរួបរួមទាំងកម្លាំងពលរដ្ឋកម្លាំងយុវជនថាតើពួកគាត់គួរតែធ្វើរបៀបម៉េចទៅបងសុផុនណារីអរគុណបងអរគុណលោកបណ្ឌិតដែលបានលើកឡើងពីបរិបទនៃសង្គមកម្ពុជាហើយបានកាត់ឡើងនឹងត្រៀមនឹងកើតហើយអនាគតនឹងបាត់បង់ក្នុងនាមខ្ញុំជាយុវជនក្នុងនាមយើងជាពលរដ្ឋខ្មែរយើងមិនឃើញបែបនឹងស្រដៀងនឹងលោកបណ្ឌិតកុំសោកបានលើកឡើងដែរទើបពួកយើងមានការព្រួយបារម្ភមែនតែនហើយអ្វីដែលយើងចង់ផ្ញើសារក៏ដូចជាចង់លើកឡើងសម្រាប់កម្មវិធីថ្ងៃនេះសម្រាប់ខ្ញុំក្នុងនាមជាតំណាងឲ្យបណ្ដាយុវជនកម្ពុជាសកលយើងមានការព្រួយបារម្ភប្រទេសកម្ពុជាគឺជាសង្គមដែលកំពុងតែជួបនៅបញ្ហាអញ្ចឹងប្រទេសណាក៏ជួបបញ្ហាដែរសហរដ្ឋអាមេរិកបារាំងក៏មានបញ្ហាដែរប៉ុន្តែដល់ឡែកប្រទេសកម្ពុជាគឺជាប្រទេសមួយដែលនៅមានការដឹកនាំទុនខ្សោយគឺសម្បូរទៅដោយបញ្ហាហើយការបញ្ហានេះគឺខ្ញុំសំដៅទៅលើតែដឹកនាំសុខថ្ងៃចឹងយើងប្រៀបដូចជាផ្ទះយើងមួយបើផ្ទះយើងកំពុងតែឆេះបើផ្ទះយើងកំពុងតែឆេះហើយមានប្រជាពលរដ្ឋខ្លះយើងគិតថាយើងសង្ងំយកសុខអ្នកខ្លះក៏កាត់ខំប្រឹងប្រែងជួយហើយអ្នកខ្លះទៀតគិតយកតែរួចខ្លួនតែយ៉ាងម៉េចអញ្ចឹងបើសិនជាយើងបណ្ដោយឲ្យផ្ទះយើងឆេះហើយយើងមិននាំគ្នាទៅរកទឹកយើងមិននាំគ្នាទៅរកអ្វីដែលអាចបន្លត់ឲ្យភ្លើងបាត់បានអញ្ចឹងគេនោះវានឹងឆេះអស់គេនឹងឆេះខ្ទេចអញ្ចឹងទៅឆេះខ្ទេចជាងអ្នកដែលសង្ងំយកសក់នឹងអ្នកដែលមិនចូលរួមនឹងក៏ត្រូវតែជួបបញ្ហាដែរក៏ត្រូវតែជួបបញ្ហាក៏ត្រូវតែរងគ្រោះដោយសារតែខ្វះផ្ទះនឹងនៅដែរអញ្ចឹងអ្វីដែលខ្ញុំសំដៅនេះគឺទៅលើទឹកចិត្តទឹកចិត្តសម្រាប់ប្រជាពលរដ្ឋខ្ញុំបានឃើញថារឿងនេះគឺជារឿងហានិភ័យរបស់ប្រជាជាតិយើងទាំងមូលមិនមែនជារឿងរបស់គណបកមិនមែនជារឿងរបស់អង្គការណាមួយក្រុមណាមួយដែលត្រូវសម្រាប់ត្រូវចូលរួមមកគិតគូរទេអ្វីដែលសំខាន់នេះគឺជាអនាគតជាតិខ្ញុំធ្លាប់បាននិយាយបងតែហេតុអីបានជាមានដឹកនាំចំនួនមុនបណ្ដោយឲ្យប្រជាពលរដ្ឋនឹងមានដឹកនាំចំនួនមុនបណ្ដោយឲ្យប្រទេសកម្ពុជានឹងបាត់បង់ខាងលិចបានទៅថៃខាងកើតបានទៅយួនតែគាត់ដឹកនាំបែបណាបានជាប្រទេសរបស់យើងបាត់បង់ដីរហូតឥឡូវនេះខ្ញុំកើតតាន់ហើយនេះគ្រាន់តែជារូបភាពមួយគេបន្លប់យើងថាជាតំបន់សេដ្ឋកិច្ចតំបន់អភិវឌ្ឍន៍ទាំងទៅប៉ុន្តែសំខាន់គឺគោលបំណងអនាគតទៅគឺ
đấy đôi dương ban khơi sao ấy chuyên chiết bò tê mà rung nơi rung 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 bò tê cam chiết ở trang sa vì sao cứ dương diện tài liệu chuyên chiết luôn mùi chậm bò đó là rung bò tê cam chiết anh nhà thô Việt Nam mình tăng hiên ở trong đó anh nhà thô cam chiết mình tăng hiên rồi đưa cái phong prom tiền chui sang cái bị lừa tất mà nơi lừa cuộc trong trời prom tiền thưa ạ sinh nhật là ban ban sự phơi cứu xa ở trong trời tiền ai mới được nom là bọc cái pe mau mà đón trời ban bắt tới ở đi đó thả bà bò tê cam chiết chui mưa thay là xa hai tuần phải chịu bò cái tiền à nâng chân mình khơi ra vì chỉ hai để phơi khăn nó cho tầm rộm cái đặt tầm bón khay những buồn hai những tiêm khay mỗi tiền nâng tam khay nâng tới chỉ tầm bón tài cao à mình gọi luôn khnì sọp chứ bạn mình chẳng dương mình bắt bóng tầm tay từ đây thì dương bắt bóng kẹo thông tin thôi mà chuyện dương mới khơi rai miền dương khơi ở trong sầm bát hôm nay dương đại này khẳng cao đây khẳng lựa đây nâng cứ cho ăn mình té đại dương dốc mít dốc với tới áp hiệp hòa cho môi đường bờ tây đã bị ấy sóc hai vì từ tây chỉ ca sọp chứ bắp đầu tiên là ca sọp chứ bắp dương cứ tới cho ăn cho nên ở thọ cái sập muốn cho nên mình chẳng vì mình phải bắt bóng sầm bát hôm nay khăng mình té hai ca chấm lấy mà ở bờ chiều rồi hôm nay dương vĩnh về thì tụi này đối với này đương này เรื่องนี้พี่ประเมินชื่อเรื่องบอกรมนาเต้ส้มเอาขมายส้มเอาอยู่จนครบสถาบันอยู่จนครบเนี่ยคอนโทรลกันนะปะนายก็ได้วิจิตรวิจิตรเรื่องวิจิตรเรื่องแต่ต้องจับใบแต่ปุยยืนถอยโจรมแต่ไม่เตรียมที่ตัวแซดตัววิทโอยืนตัวตู้ยืนเชยยัดยืนส้มยืนสนาออริโรทับปีบาร์นั่นก็เลยกลุ่มรู้อภิวัตในใจเป็นบาปมือช่างเต้เอาไว้แต่ครบยานั้นยืนตัวตัวเข้าใจตัวออกนี่วิปุทธะการบังนี่คือจิการรู้ได้แต่เนี่ยเหมือนคอนโทรลแต่เนี่ยคอนโทรลได้บ้างบ้างอ้นสะพานารีอ้นชี้ประเทศบันไดยุบจนกัมพูชีสกอลบรรดาระบบนี่คือทำเบียนชราเนี่ยตามบรรดาประเทศเซนเทียบเหมือนแต่เบียนในขนมสารอดอเมริกาตากรมระบบนี่คือทำเบียนกับโรงขนมกาทุกกาโตวาก็จึงสมได้มาเตนาได้ที่เปียปอนแต่ในปัญหาไตรกาลอาภิวัตในปอนสปอนอาริบะคุณบอกกรมระบบยืงขนมเนียมจียุบจนขมายขนมเนียมจีปวดรถขมายดาวยืงเคยมีการบัดบองขนาดก็ต้องบัดบองสำหรับจัดได้แบบจีรถขมายนั้นคืออะไรที่บองยืงเคยทำเบียนสกามาพิบสกุลนี้มันแตนสกุลนี้มันแตนสำหรับการโจมประเทศโดยเฉพาะประเทศมาเลเซียประเทศไทยประเทศแคนาดาประเทศปารังได้เป็นออร์บต่างมูนึงได้พวกยุโรปจมูกขี้นึงได้ซาลุ่มบ้าเหมือนรูปจมขี้พวกวัดทุ่งจะกรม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 หายทุ่งยัดและทุ่งจะรูปเพียบจะปาตะการในการเหมือนเป็นชัดจะกรมจะกรมไล่จะป้อนแต่บรรดายุโรปจำชีสกอลหนึ่งกูเร่ได้เมียบรรดายุโรปจำชีสกอลหนึ่งโจมจมูกนึงยุโรปจนมาปีครุษแทบันได้กอดกับพวกได้จอมพวกปาตะการหนึ่งไปประชันหนึ่งการดักกำรงแค่ประกอบกิจกรรมจีนตั้งแต่อภิวัตในขนมดับบอลซีเอลวีนี่โดยเฉพาะให้พวกยึดอัดในสกิมเตะขนมเนียมจีบริวัตขมายังขัดขอมให้เป็นนี่คือยึดต่ำแหล่คือยึดต่ำแหล่จ่าบ้านได้แทนลูกใบจีเข้ามาปีจีซีไบอันเน็ปเซนที่มาปีซีอันออฟพีมาปีเพลิงเตียนมาปีกับนักจีนก็มาปีสมาคมอะไรต้องอะไรสำคัญนี่คือจีสมอร์ภูมิได้ยึดเธอร่วมกันยังเธอร่วมคณีกับยุทธประชังให้ความโตคณีนำไปทั่วอย่างนั้นเอาไอ้กลุ่มรุ่งนี้กลุ่มเอาแต่มาคุยให้เอาเกะดอกรุ่นเจ๊งปีกลุ่มรุ่งมือนี่โดยเฉพาะให้ยังคือทำเป็นกลุ่มล้างชราให้หนึ่งเตรียมทุยปาตะกรรมเนื้อไงผมไปเอาสุดทุกใครใครไปงานที่ดับมวยกลุ่มนี้จับๆนี้ให้หนึ่งมาหาปาตะกรรมมาที่เนื้อประเทศเกาหลีได้ร่วมจุ่มในจุ่มมวยคือกรุ๊ปมาสถานอยู่จนโจร่วมหรือขนมเอเกอร์ในประเทศไหนบ้างบัตรใต้คางปอนเนื้อขนมสารอเมริกนี่ถ้าตามีกลุ่มรุ่งขนมกาทั่วมาหาปาตะกรรมจังได้ทีประชาชนสหรัฐอเมริกานี้ยื่นออตอนบาร์เรกุมโรงเรื่องธุรกิจการจัดตัวเรื่องนี้ปัจจัยยื่นบานใบใจยื่นบานใบใจตามรถบานใจตามสาขาได้ยื่นมิ้นคือยื่นธุรกิจโอเจ้งปีครูไหนคือยื่นธุรกิจพิจารณาเจ้งปีครูไหนปีโปรถทอมมันสามไม้ปีวิปุยยื่นต่อคืนนึงจะครองจะครองไปยังไอทุกบ้านหรือก็มาในไอครองเนียมจีโปรถชื่อชาเลยเรื่องสังคมยื่นธุรกิจบานแต่ก่อนไม่ทราบแต่เนื้อข่ายผมบุญนี่ยื่นเตรียมธุรกิจปาตกรรมร่วมถมคือปาตกรรมประช่างในวัตมีนบอลลูนคนมาไหนไปได้มาประชุมในองค์การสัตว์จีนนี่โดยเฉพาะผมมียักษ์มันแทนบอลสำหรับในสารอันนี้ตัวแต่มาต่อกรองการกรองธุรกิจปาตกรรมข่ายผมบุญนั่งในไทยที่ประมาณได้เฉลี่ยพอนะลารีชุดตอนนั้นในเจริญที่บ่อปัญไตยืนกรุงเทพในไทยผมบอกนี่ในเป็นการประชุมกระทรวงมหาดไทยในองค์การจีจิบัตชีวิตเราชั่งยืนแต่ในไทยในทุกวันบาดปัตย์ตามาหดมาตุลเป็นที่ยังใครบ่บ้วนในสอบบังแต่มาขายที่นั้นมันจังนอนแล้วเฮ้ยโดยเฉพาะตามาตุลเป็นที่ปนบานแต่ตัวดำนังอภิกาชูรวมนั้นกำลังน่าได้แต่บ่าแล้วนี่ไม่ได้นอนไปพบโลกเกณฑ์นึงมาประชุมในองค์การสหประชาชาติปัตย์ได้ไล่มีเด็กน้องบอกปฏิกรรมเชียร์นั่นคือมันตอนเจริญในทั้งไงตีแดงยังรองแชมป์ในวัตถุมีในบอลลูนคนมาแน่นในมาดาที่กรงยูโรชิบาร์ลอดได้ยังหนึ่งประชุมคณีสมรจเชิญประโยชน์ทั้งไงดังไปชีวิตตอนนั้นความตรอกโดยเชียร์ประชุมประกอบขมายได้เตรียมกลุ่นในทุกปฏิกรรมจิตไม่เป็นองค์เทียบบ้างป้อนสะพานอะไรป้อนมีนกรงมีนยุบชนชาอื่น
តើក្រុមយុវជនរបស់បងអូនដែលនៅសម្រាប់នៅក្នុងប្រទេសកម្ពុជាតើអាចមានអ្នកដែលធ្វើកិច្ចការនៅក្នុងជួររដ្ឋាភិបាលឬក៏បានដឹងអំពីដូចថាតើមន្ត្រីរបស់រដ្ឋាភិបាលក្រសួងសមាជិកគេថាមន្ត្រីរាជការសាធារណៈឬក៏មន្ត្រីក្រមអាវាសរបស់គណៈបកប្រជាជនកម្ពុជាឬក៏សមាជិករបស់បកប្រជាជនកម្ពុជាផ្សេងទៀតហ្នឹងគឺថាតើពួកគាត់ហ្នឹងគ្រប់គ្រងដែរទីគម្រោងរបស់លោកហ៊ុនសែនសប្តាហ៍ថ្ងៃឬក៏អាគម្រោងដែលគាត់ធ្វើសប្តាហ៍ថ្ងៃនេះគឺគ្រប់គ្រងតែគ្រួសាររបស់គាត់ហ្នឹងបាទខ្ញុំសូមនិយាយប៉ុន្តែមិនបញ្ចេញឈ្មោះសម្រាប់អ្នកដែលបានចូលរួមជាមួយខ្ញុំហើយបានផ្ញើសារច្រើនទេបងច្រើនមែនទែនទាំងវងសិល្បៈខ្មែរទាំងរវងមិត្តភ័ក្តិខាងក្រៅសិល្បៈទាំងរវងអ្នកដែលគ្រប់គ្រងទាំងរវងមន្ត្រីរាជការដែលគាត់បានផ្ញើសារមករូបខ្ញុំផ្ទាល់ជាពិសេសគឺយើងបានធ្វើកិច្ចការជាមួយគ្នានៅចន្លោះ2013 14និង15ដែលពួកខ្ញុំនៅក្នុងស្រុកខ្មែរហើយខ្ញុំសូមលើកពីអ្នកសិល្បៈវិញចុះធ្វើតែបាត់តែសមាគមសិល្បៈបានចេញញត្តិមួយគ្រប់គ្រងនៅគម្រោងអភិវឌ្ឍន៍នេះក៏ប៉ុន្តែអ្នកសិល្បៈច្រើនណាស់បងដូចយើងមិនបាច់ចាំបរិយាយឲ្យច្បាស់ថាអ្នកសិល្បៈនឹងគឺគាត់វេទនាយ៉ាងម៉េចការរស់នៅរបស់គាត់យ៉ាងម៉េចគេវាតម្លៃឲ្យគាត់យ៉ាងម៉េចទោះបីជារបបមួយនឹងគេខំតែបញ្ចប់បិសីទៅធ្វើកម្មវិធីផឹកស៊ីអីក៏ដោយប៉ុន្តែបេះដូងជាខ្មែរឆន្ទៈជាខ្មែររឿងនេះវាមិនមែនជារឿងគណបកហើយភាសានេះមិនមែនយើងជាអ្នកតស៊ូនិយាយទេគេដែលមិនដែរធ្លាប់មកគ្រប់គ្រងយើងសោះក៏គេនិយាយដែរអរិញនេះជារឿងខ្មែរទាំងអស់គ្នាប៉ុន្តែគ្នាមិនអាចនិយាយបានថាចង់មិនចង់សមាគមមួយនេះដែលបង្កើតនឹងដូចដើមកំណត់ដោយលោកហ៊ុនសែនដែលទៅជាភរិយារបស់ដែលលើកកម្ពស់ភរិយារបស់លោកអង្គញាគិតមេងនឹងចង់មិនចង់គឺសមាគមនេះគឺត្រូវតែបំរើរបបមួយហ្នឹងហើយប៉ុន្តែសួរថាតើនៅក្នុងសមាជិកនៅក្នុងអ្នកសិល្បៈទាំងអស់ហ្នឹងគ្រប់គ្រងទេបង99%សឹងតែគេមិនគ្រប់គ្រងព្រោះរឿងនេះវាមិនមែនជារឿងរបស់ដែរម្នាក់ទេជារឿងដែលខ្មែរត្រូវគិតទាំងអស់គ្នានឹងនៅក្នុងរបងសិល្បៈខ្ញុំបានឃើញអ្នកសិល្បៈចេញសារគ្រប់គ្រងខ្ញុំថាទេខ្ញុំអបអសាទរនៅពេលឃើញភាសាបែបហ្នឹងដែលអ្នកសិល្បៈហ៊ាននិយាយប៉ុន្តែបើយើងឆ្លោះបញ្ចាំងប៉ុន្តែបើយើងស្គាល់ឲ្យច្បាស់ក្នុងនាមយើងធ្លាប់ធ្វើការជាមួយអ្នកសិល្បៈក្នុងនាមយើងស្គាល់បុគ្គលហ្នឹងនេះគឺគ្រាន់តែជារឿងកំប្លែងទេនេះគ្រាន់តែជារឿងដែលគេបង្កើតមកថាអូអ្នកនៅក្នុងស្រុកយកហើយនោះក៏មានអ្នកសិល្បៈម្នាក់ពីរនាក់មានគំនិតមិនស្របក្រោយពីលោកហ៊ុនសែនចូលទៅខមមិនពយលម្នាក់នឹងហើយទៅធ្វើឲ្យគេយល់ឲ្យគេបកខ្លួនមកគ្រប់គ្រងគម្រោងនោះវិញអត់ទេបងនេះគ្រាន់តែជាការសម្ដែងហើយបុគ្គលម្នាក់នេះពីរនាក់នេះគឺស្និទ្ធនឹងក្រុមគ្រួសាររបស់លោកហ៊ុនសែនហើយគឺជាអ្នកដែលបានបំរើនឹងថតចម្រៀងថតសាច់រឿងឲ្យលោកហ៊ុនសែនជាច្រើនមកហើយខ្ញុំស្គាល់ហើយអ្នកសិល្បៈនៅខាងក្នុងគេអ្នកប្រាប់មកយើងវិញគេមានឯកសារត្រឹមត្រូវសម្រាប់ថាបញ្ជាក់ថាម្នាក់នេះជាអ្នកសម្ដែងគឺសម្ដែងទាំងក្នុងគឺសម្ដែងទាំងក្រៅនេះសម្រាប់រងសិល្បៈចំណែកឯមន្ត្រីរាជការគ្រូបង្រៀនបងឱកាសគេរងចាំឱកាសប៉ុន្តែថាបងនេះមិនមែនជាមិនមែនយើងទៅរងចាំឱកាសទេការនិយាយស្ដីឲ្យស្របតាមច្បាប់រដ្ឋធម្មនុញ្ញដែលបានចែងសម្រាប់ប្រជាពលរដ្ឋដែលមានសិទ្ធិក្នុងការមិនចាញ់មតិក្នុងការរិះគន់ដែលច្បាប់កំពូលរបស់យើងបានចែកនេះវាមិនខុសច្បាប់ទេពេលណាដែលពួកយើងមិននាំគ្នានិយាយមិននាំគ្នាអើពើមិននាំគ្នាចូលរួមរឿងសង្គមជាតិនេះរឿងប្រទេសដីនេះឱកាសនៃបាត់បង់គឺច្រើនណាស់ហើយយើងច្បាស់ជាលំបាកនឹងទាមទារហើយយើងមើលតែកោះត្រល់នៃការសញ្ញាពេញបន្ថែម2005របស់លោកហ៊ុនសែនទៅគឺវាចប់ជាថាពោអញ្ចឹងរឿងនេះដោយលោកបណ្ឌិតបានលើកឡើងអញ្ចឹងវាមិនត្រឹមតែខេត្ត5នេះទេអ្វីដែលពួកយើងព្រួយបារម្ភគឺប្រទេសជាតិទាំងមូលគឺដូចលាវយើងមើលលាវគេដឹងស្រាប់ហើយលៀវមានគំជាតិពីភាសាពីត្រូវបង្រៀនការគ្រប់គ្រងនិងការដឹកនាំរដ្ឋគឺត្រូវតែមានវៀតណាមដែលនៅក្នុងនោះដែលជាអ្នកសម្រេចកិច្ចការធំធំរបស់រដ្ឋដូច្នេះការកើតឡើងរបស់ប្រទេសកម្ពុជានឹងដំណើរទៅគឺរបៀបនឹងហើយដូច្នេះខ្ញុំមានតែសង្ឃឹមថាទឹកចិត្តសូមឲ្យទឹកចិត្តនឹងគឺសម្ដៅលើទឹកចិត្តរបៀបរបស់ប្រជាពលរដ្ឋស្មោះត្រង់ហើយកុំខ្លាចត្រូវប្រាប់ខ្លួនឯងសិនឥឡូវយើងកុំគិតថាអូរឿងនេះរឿងនយោបាយឬនេះរឿងរបស់ក្រុមនេះរបស់ស្ថាប័ននេះកុំគិតត្រូវផ្ដោតដល់ខ្លួនឯងថាត្រូវខ្លួនឯងនេះហ៊ានគិតហើយនៅហ៊ានគិតហ៊ានសម័យហ៊ានយកអ្វីដែលកើតឡើងមកដាក់ខ្លួនឯងឲ្យខ្លួនឯងនាំខ្លួនឯងឲ្យចេះឈឺចាប់នឹងរឿងទឹកដីរបស់ខ្លួនឯងហើយនៅយើងប្រាប់ខ្លួនឯងតែប៉ុណ្្នឹងសិនមកប្រាប់ខ្លួនឯងប៉ុណ្្នឹងហើយខ្លួនឯងប៉ុណ្្នឹងយល់ហើយយើងច្បាស់ជាអាចចូលរួមបានហើយអរគុណបងអរគុណច្រើនបងសុផនារីចំណាយលោកកឹមសុខលោកកឹមសុខស្មារតីនៃការរួបរមរបស់យុវជនក្តីប្រជាពលរដ្ឋខ្មែរក្តីយើងឃើញហើយថានៅតាមបណ្ដាប្រទេសជាច្រើនចាប់ផ្ដើមចេញវីដេអូប្រងព្រឹត្តក្នុងការប្រឆាំងទៅនឹងគម្រោងអភិវឌ្ឍត្រីកោណហើយក៏ពួកគាត់នឹងទាមទារឲ្យមានការដកខ្លួនចេញពីការអភិវឌ្ឍតំបន់ត្រីកោណនេះដែរហើយលោកឃើញស្រាប់ហើយថាប្រជាពលរដ្ឋចាប់ផ្ដើមលែងខ្លាចហើយព្រោះថាបើសិននិយាយពីរឿងគណៈបកនយោបាយថាអ្នកខ្លះវាមាននានាការនេះនានាការនោះទៅចុះប៉ុន្តែរឿងទឹកដីគឺជារឿងរួម
ដូច្នេះហើយប្រជាជននៅតាមបណ្ដាប្រទេសច្រើនចាប់ដើមចេញហើយក៏មានប្រជាពលរដ្ឋហ្នឹងដោយលោកសុផុនឡារីបានលើកឡើងអញ្ចឹងអ្នកសិល្បៈដែលលោកបានលើកឡើងអំបញ្ញនេះគឺថា 99% ហ្នឹងគ្មានអ្នកណាគ្រប់គ្រងទៅលើគម្រោងនេះទេតែលោកគាត់ថាគម្រោងទាំងអស់នេះថាតើគួរមានការធ្វើស្ទង់មតិណាមួយក្នុងការស្វែងរកការគ្រប់គ្រងនិងការមិនគ្រប់គ្រងទៅលើគម្រោងហ្នឹងដែរទេលោកខ្ញុំសុកបាទមិនមែនគួរទេត្រូវតែធ្វើដូចខ្ញុំបញ្ជាក់ខាងដើមថាមិនមែនត្រឹមតែជារឿងក្រីក្រលំបាកសេដ្ឋកិច្ចពាណិជ្ជកម្មហិនហោចធនធានធម្មជាតិរឿងទាំងអស់ហ្នឹងក៏ធំដែរប៉ុន្តែវាធំជាងហ្នឹងទៅទៀតរឿងនេះគឺរឿងបាត់បង់ទឹកដីជាតិហើយបងប្អូនពិចារណាក្រីក្រយើងនៅកាយបានទេណាបាត់ធនធានធម្មជាតិយើងនៅកាយបានទេណាពុករលួយយើងនៅកាយបានទេណាកាលណាបាត់បង់ប្រទេសកាយយ៉ាងម៉េចឥឡូវហ្នឹងខ្ញុំសួរបាត់បង់ប្រទេសគឺចប់ហើយកាលណាវៀតណាមគ្រប់គ្រងកម្ពុជាទាំងមូលគឺចាប់ហើយយើងមើលកម្ពុជាក្រោមយើងអណោយអធិបតេយ្យប៉ុណ្ណានៅពេលដែលវៀតណាមគ្រប់គ្រងកូនខ្មែរកម្ពុជាក្រោមគ្រប់ជំនាន់គ្នាអត់មានកំហុសអីទេលោកសុំសុំចាក់បញ្ចូលកន្លែងនេះបន្តិចដូចលោកដឹងស្រាប់ហើយឃើញមានវីដេអូមួយដែលបង្ហាញឃើញថាលោកខ្មែរលោកសង្ឃគាត់ដើរបិណ្ឌបាតអញ្ចឹងទៅហើយពលរដ្ឋវៀតណាមម្នាក់ជិះម៉ូតូមកធាក់លោកវាយលោកទាត់លោកហើយលោកនឹងអត់ហ៊ានទៅណាទេហើយលោកមួយទៀតគឺថាអោនមុខអញ្ចឹងទៅព្រោះថាមិនដឹងថាតតាំងវាមិនមានតដើកិច្ចហើយមានតត្រោមទៅតាមការវាយធ្វើបាបរបស់គេអញ្ចឹងទៅចំណុចនេះវាដូចជាអាសូរខ្លាំងមែនទែនបាទលោកខឹមសុកអាសោចណាស់លោកតាំងសារដាដែលខ្ញុំរំលឹកអំបញ្ញមិញថាកាលណាបាត់បង់ប្រទេសនៅក្រោមការគ្រប់គ្រងរបស់គេហើយគុំនិយាយពីកែអីក៏ទាំងអស់ស្អីក៏កែបានដែរពីព្រោះអវ័យដែលយើងសុំពីគេតែម្យ៉ាងឯងគឺសុំសិទ្ធបានរស់នៅផងតែប៉ុណ្ណោះសពថ្ងៃយើងមើលខ្មែរកម្ពុជាក្រោមអណោយអធិបតេយ្យប៉ុណ្ណាកូនខ្មែរកម្ពុជាក្រោមគ្រប់ចំនួនកើតមកមានវាសនាត្រូវគេធ្វើបាបត្រូវវៀតណាមធ្វើបាបធ្វើទុកបុកម្នេញអត់មានសេរីភាពអត់មានសេរីភាពក្នុងការគិតគូរអំពីគោលដៅដឹកនាំប្រទេសជួយប្រទេសជាតិឲ្យបានទលំទលាយអត់មានសិទ្ធិសេរីភាពសូម្បីតែរៀនអក្សរខ្លួនឯងអត់មានសិទ្ធិសេរីភាពសូម្បីតែគោរពសាសនាព្រះពុទ្ធរបស់ខ្លួនអត់មានសិទ្ធិសេរីភាពសង់វត្តអារាមឲ្យបានត្រឹមត្រូវអត់មានសិទ្ធិសេរីភាពធ្វើអីទាំងអស់កាលណាយើងបាត់បង់ប្រទេសហើយកែលែងឡើងហើយកែមិនបានទេហើយកម្ពុជាក្រោមយើងសពថ្ងៃនៅមានសង្ឃឹមដោយសារអីដោយសារយើងមានព្រះរាជាណាចក្រកម្ពុជាប៉ុន្តែបើបាត់ព្រះរាជាណាចក្រកម្ពុជាទៀតគេស្គាល់ថាតើប្រទេសកម្ពុជាឈ្មោះថាកម្ពុជាឈ្មោះថាខ្មែរនៅឯណាបើគេគ្រប់គ្រងទាំងស្រុងដូច្នេះហើយបើយើងចង់ជួយជាតិជួយទាន់ពេលដែលជាតិយើងនៅមានកាលណាជាតិយើងបាត់ហើយគេគ្រប់គ្រងហើយគឺចប់ហើយសូមគុំនិយាយអ្វីរឿងផ្សេងទៀតអញ្ចឹងហើយបានជាក្នុងកលៈទេសៈនេះខ្ញុំគិតថាកាលណារឿងទឹកដីបងប្អូនត្រូវប្រយ័ត្នប្រយែងអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក៏ដោយអ្នកគ្រប់គ្រងបកណាក៏ដោយស្មារតីទឹកដីជាតិត្រូវតែការពារហើយទៀមទាឲ្យរដ្ឋាភិបាលរបស់ហ៊ុនម៉ាណែតនឹងដកខ្លួនចេញដាច់ខាតហ្មងណាមិនស្រួលអ្វីទាំងអស់ដកខ្លួនចេញដាច់ខាតពីគម្រោងអភិវឌ្ឍត្រីកោណ CLV ហ្នឹងលោកកំសោកតាំងសារដាលោកកំសោកសូមក្នុងស្ថានភាពនេះសូមបន្ថែមបន្តិចបាទលោកដឹងស្រាប់ហើយថាបណ្ឌិតឡើងបង្ហៃលោកក៏ស្គាល់បណ្ឌិតឡើងបង្ហៃដែរហើយខ្ញុំក៏ធ្លាប់ធ្វើការជាមួយបណ្ឌិតឡើងបង្ហៃលោកគឺជាអ្នកវិភាគនយោបាយនិងជាអ្នកបណ្ឌិតខាងផ្នែកច្បាប់ខាងផ្នែកសិទ្ធិមនុស្សហ្នឹងគាត់បានថតរូបមួយសัญลักษณ์ហើយដាក់រូបគាត់អង្គុយយំបាទស្របការបង្ហោះរូបភាពរបស់គាត់នេះគឺថាស្របពេលដែលបញ្ហាតំបន់ត្រីកោណនេះកំពុងតែមានភាពក្តៅក្រគុកតើលោកធ្វើការបកស្រាយយ៉ាងម៉េចដែរនៅពេលដែលរូបភាពនៃការអង្គុយយំរបស់បណ្ឌិតឡើងមកហើយខ្ញុំមិនហ៊ានបកស្រាយជំនួសការយល់ឃើញរបស់គាត់ទេបាទប៉ុន្តែគាត់ជាអ្នកស្រាវជ្រាវគាត់ជាអ្នកតាមដានហើយគាត់តាមដានបញ្ហាសង្គមនយោបាយហ្នឹងតាំងពីណាពីណីមកមានតែជំនាញចុះស្នាមផ្ទាល់ក្នុងកិច្ចការនយោបាយដឹកនាំជាមួយនឹងសម្ដេចសុនសានទៅទៀតដូច្នេះគាត់យល់ច្បាស់ណាស់ខ្ញុំគិតថាគាត់យល់ច្បាស់ណាស់ខ្ញុំសូមបញ្ជាក់ម្ដងទៀតថាខ្ញុំមិនបកស្រាយនៅអ្វីដែលគាត់ចង់និយាយទេពីព្រោះមិនដឹងថាគាត់ចង់និយាយដល់កម្រិតណាទៅទិសណាទេប៉ុន្តែខ្ញុំគិតថាគាត់យល់ច្បាស់ណាស់ថាកម្ពុជារបស់យើងគ្រោះថ្នាក់ទឹកដីតែម្ដងណាដូច្នេះក្នុងពេលបច្ចុប្បន្នណាលោកតាំងសារដាប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរគ្រាន់តែបញ្ចេញសំឡេងនៅលើបណ្ដាញសង្គមថតវីដេអូប៉ុណ្ណឹងអត់គ្រប់ទេមិនគ្រប់សោះឡើយក្នុងការការពារទឹកដីជាតិជើងរឿងដែលត្រូវធ្វើក្នុងកលៈទេសៈនេះគឺប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីទាំងអស់ទូទាំងព្រះរាជាណាចក្រកម្ពុជាទូទាំងពិភពលោកជាពិសេសប្រជាពលរដ្ឋខ្មែរដែលនៅក្រៅប្រទេសមានសេរីភាពធ្វើនេះនៅជប៉ុនទៅតវ៉ារាល់ថ្ងៃនៅមុខស្ថានទូតខ្មែរនៅទីក្រុងតូក្យូនៅប្រទេសជប៉ុន
នៅបារាំងទៅតទៅតវ៉ារាល់ថ្ងៃនៅមុខស្ថានទូតខ្មែរនៅបារាំងនៅប្រទេសណាក៏ត្រូវធ្វើអញ្ចឹងដែរបើអត់ធ្វើអញ្ចឹងទេណាមិនកម្រើកទេដូចតែខ្ញុំបញ្ជាក់ពីខាងដើមលោកតាសានដាបើអត់មានអភុតហេតុធំទេណាការពារទឹកដីយើងអត់បានទេទឹកដីរបស់យើងនឹងបាត់បង់ហើយដូច្នេះខ្ញុំអំពាវនាវឲ្យបងប្អូនខ្មែរនៅគ្រប់ទិសទីទាំងអស់យុវជនយុវនារីដែលមានកម្លាំងស្មារតីមានចំណេះយល់ដឹងចេះនិយាយស្ដីបងប្អូនដែលជាបញ្ញវន្តអ្នកស្រាវជ្រាវអីក៏ដោយបងប្អូនប្រជាពលរដ្ឋសាមញ្ញក៏ដោយនៅទីណាទៅតវ៉ាដល់ស្ថានទូតខ្មែរនៅទីនោះថាឲ្យត្រូវតែដកគម្រោងដកខ្លួនចេញពីគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណហ្នឹងនៅកូរ៉េត្រូវធ្វើនៅកូរ៉េនៅបារាំងធ្វើនៅបារាំងនៅអាល្លឺម៉ង់ធ្វើនៅអាល្លឺម៉ង់នៅអង់គ្លេសធ្វើនៅអង់គ្លេសនៅអាមេរិកធ្វើនៅអាមេរិកនៅជប៉ុនធ្វើនៅជប៉ុននៅកាណាដាធ្វើនៅកាណាដាធ្វើនៅគ្រប់ទិសទីទាំងអស់កន្លែងណាដែលមានស្ថានទូតខ្មែរនៅបរទេសត្រូវនាំគ្នាទៅតវ៉ានេះជាសេរីភាពតវ៉ាឲ្យដកខ្លួនចេញបើមិនធ្វើដល់កម្រិតអភូតហេតុបែបហ្នឹងទេណាមិនអាចទប់ស្កាត់បានទេមិនអាចទប់ស្កាត់បានឡើយពីព្រោះប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសពិបាកទៅហើយពិបាកចេញតវ៉ាទៅហើយទោះបីជាចង់ចេញតវ៉ាមន្ត្រីរាជការសិល្បៈគ្រប់នានាការទាំងអស់ចង់ចេញតវ៉ាក៏ពួកគាត់ខ្លាចដែរដូច្នេះប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសធ្វើការតវ៉ានៅគ្រប់ស្ថានទូតខ្មែរនៅក្រៅប្រទេសតែពេលហ្នឹងអាចបំផុសគំនិតរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកឲ្យយល់ដែរហើយតោះតែយើងហ៊ានតែបងប្អូនតែប្រជាពលរដ្ឋក្នុងស្រុកហ្នឹងហ៊ានរបៀបមិនទៅបើហ៊ានគេចាប់ងើបមួយវាយមួយងើបមួយចាប់មួយអញ្ចឹងដល់លោកខឹមសុខលោកកាំងសារដារឿងនេះរឿងបាត់បង់ទឹកដីជាតិឥឡូវខ្ញុំឲ្យធ្វើការប្រៀបធៀបយើងខ្លាចហ៊ុនសែនចាប់ឬយើងខ្លាចបាត់បង់ទឹកដីសំណួរដែលខ្ញុំសួរណាបើយើងខ្លាចហ៊ុនសែនចាប់នៅពេលនេះគឺយើងនឹងបាត់បង់ទឹកដីប្រកបណាយើងបាត់បង់ទឹកដីខ្ញុំអត់បំភ័យអត់បន្លាយទេខ្ញុំសិក្សាច្បាស់ណាស់អំពីរឿងហ្នឹងយើងនឹងបាត់បង់ទឹកដីហើយមិនដល់50ឆ្នាំទៅមុខទេនៅពេលដែលយើងបាត់បង់ទឹកដីកូនចៅរបស់យើងកូនចៅរបស់យើងពេលហ្នឹងមិនមែនត្រឹមតែហ៊ុនសែនហ៊ុនម៉ាណែតដែលជាខ្មែរធ្វើបាបទេពេលហ្នឹងបើកម្ពុជាក្រោមដែលត្រូវវៀតណាមធ្វើបាបលោកតាំងសារដាលើកឧទាហរណ៍តែមែនទេព្រះសង្ឃដែលគាត់តែដើរបិណ្ឌបាតសិទ្ធិសេរីភាពដែលការពារដោយសន្ធិសញ្ញាកតិកាសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិគោរពសាសនាទាំងអស់ហ្នឹងសួរថាជនជាតិវៀតណាមរដ្ឋាភិបាលវៀតណាមគោរពទេអត់គោរពទេដូច្នេះបើយើងខ្លាចហ៊ុនសែនចាប់នៅពេលនេះថ្ងៃក្រោយលទ្ធផលមិនមែនត្រឹមតែហ៊ុនសែនចាប់ទេថ្ងៃក្រោយលទ្ធផលគឺប្រទេសយើងទាំងមូលគ្រប់គ្នាគ្រប់ក្រុមគ្រួសារគ្រប់ក្រុមគ្រួសារទាំងអស់មិនអាចគេចផុតពីការធ្វើទុកបុកម្នេញរបស់វៀតណាមទេនៅពេលដែលគេគ្រប់ក្រុមគឺគេធ្វើទុកបុកម្នេញគ្រប់គ្នាគ្រប់ក្រុមគ្រួសារដោយតែលោកបណ្ឌិតកានលីមានប្រសាសន៍ណាគាត់ថាទោះបីជាអ្នកមិនធ្វើអីទាំងអស់វាគង់តែដល់ពេលវេលាដែលអ្នករងគ្រោះដែរទេនៅពេលដែលគេគ្រប់ក្រុមគឺថាទោះបីជាអ្នកខំបាត់មាត់ប៉ុណ្ណាក៏គេមិនអោយសេរីភាពអ្នករស់ស៊ីមានបានដែរខ្មែរកម្ពុជាក្រោមមានណាមានសិទ្ធិរស់ស៊ីមានបាននៅលើទឹកដីរបស់ខ្លួនទេអត់មានទេអត់មានទេគឺសិទ្ធិត្រឹមតែមួយរស់ប៉ុណ្ណោះរស់នឹងគឺរស់តាមរបៀបដែលគេដាក់ទិសដៅឲ្យរស់ទៀតដូច្នេះរឿងនេះមិនមែនជារឿងធម្មតាពេកទេហើយមានមនុស្សមួយចំនួនក៏ចេះតែនិយាយថាគុំនិយាយរើសអើងពេកខ្ញុំអត់បាននិយាយរើសអើងទេគ្មានការរើសអើងទេខ្ញុំអោយជ្រើសរើសមួយទៀតតើអ្នកការពារជាតិហើយនឹងការដែលត្រូវដកខ្លួនចេញពីការពារជាតិដោយសារតែខ្លាចគេនិយាយថាអ្នករើសអើងអ្នកជ្រើសរើសយកមួយណាមានន័យថាតើអ្នកការពារជាតិខ្លួនឯងឬអ្នកគ្រាន់តែខ្លាចគេនិយាយថាអ្នករើសអើងបើអ្នកខ្លាចគេនិយាយថាអ្នករើសអើងគេយកជាតិអ្នកហើយដូច្នេះអ្នកគួរតែការពារជាតិរបស់ខ្លួនឬក៏អ្នកគួរតែដកខ្លួនចេញពីព្រោះតែខ្លាចគេរើសអើងនេះអានេះក៏ដូចច្បាស់ណាពីព្រោះដំណើរនឹងគឺដំណើរបាត់ជាតិមិនមែនជាដំណើរធម្មតាទេខ្ញុំលើកឧទាហរណ៍មួយខ្ញុំលើកឧទាហរណ៍មួយដើម្បីឲ្យបងប្អូនពិចារណាមែនទែនកាលពីសម័យដែលយើងបាត់កម្ពុជាក្រោមបាត់កម្ពុជាក្រោមយួនប្រើពេលរហូតដល់ជាង330ឆ្នាំអាលោកកាំងសារដាបានយកកម្ពុជាក្រោមបានណាគឺចាប់ពីរាជស្ដេចជ័យជថាទី2ក្នុងឆ្នាំ1618រហូតមកដល់ឆ្នាំ1949ណាគឺរយៈពេល300ឆ្នាំជាងទើបយួនយកបានហេតុអ្វីបានជាយួនប្រើពេលរហូតដល់330ឆ្នាំជាងពីព្រោះវាមានអភូតហេតុជាច្រើនឧទាហរណ៍អភូតហេតុនៅរាជស្ដេចអង្គមីអ្នកណាមិនដឹងស្ដេចអង្គមីត្រូវយួនត្រួតត្រាទាំងស្រុងប៉ុន្តែនៅពេលនោះដោយសារតែប្រជាពលរដ្ឋខ្មែរនៅពេលនោះលោកមានការភ្ញាក់រលឹកខ្ពស់នៅក្នុងការការពារជាតិរបស់ខ្លួនមានការធ្វើចលនាបាតុកម្មប្រឆាំងណាប្រឆាំងនឹងមេតបយួនឈ្មោះត្រឿងមិញយ៉ាងណាដែលត្រួតត្រាអង្គមីនៅពេលនោះណាប្រឆាំងទៅត្រឿងមិញយ៉ាងដល់ខ្លួនដែរហើយខ្មែរយើងបានធូរមួយរយៈដែរណាឃើញទេ
អានឹងដោយសារតែមានអភូតហេតុនៃការតវ៉ារបស់ប្រជាពលរដ្ឋខ្មែរហើយបើមិនមានអភូតហេតុនោះទេណាកម្ពុជាក្រោមមិនបានរហូតទៅដល់300ឆ្នាំជាងនោះទេមិនបានចុងទេប៉ុន្តែយើងមើលគ្រោះថ្នាក់ក្នុងពេលបច្ចុប្បន្នណាមើលឲ្យច្បាស់ណាក្រោយពេលដែលយួនវៀតណាមឈ្លានពានកម្ពុជាឆ្នាំ1979រយៈពេលតែ18ឆ្នាំនេះវៀតណាមយកដែនសមុទ្រខ្មែរ30000គីឡូម៉ែត្រការ៉េតែ18ឆ្នាំទេណា79វៀតណាមចូលដល់ឆ្នាំ1997ក្រោយរដ្ឋប្រហារ56កក្កដាវៀតណាមយកដែនសមុទ្រខ្មែររហូតទៅដល់30000គីឡូម៉ែត្រការ៉េទៅហើយឃើញតែ18ឆ្នាំទេរួចហើយខេត្ត4នៅភាគឦសានហ្នឹងមែនទេខេត្ត4ហ្នឹងស្ថិតនៅក្នុងគេហៅថានយោបាយគ្រប់គ្រងរបស់វៀតណាមទៅហើយក្នុងរយៈពេលតែ20ឆ្នាំឯងវៀតណាមចូលឆ្នាំ1979ក្នុងឆ្នាំ1999ហ៊ុនសែនបានប្រងព្រៀងជាមួយវៀតណាមក្នុងការដាក់បញ្ចូលខេត្ត4ហ្នឹងទៅក្នុងតំបន់ត្រីកោណហ្នឹងហើយហើយតំបន់ត្រីកោណហ្នឹងគឺជាឥណ្ឌូចិនហើយគេតែ20ឆ្នាំឯងគឺលឿនយូរមែនទេមួយទៀតកោះត្រល់ចង្កោមកោះក្រចកសេះបងប្អូនគិតមើលទៅមើលក្រោយពីវៀតណាមចុះកិច្ចប្រងព្រៀងឆ្នាំ1980ពេលដែលវៀតណាមឈានពានឆ្នាំ1979មកដល់ឆ្នាំ2005វៀតណាមត្រួតត្រាកោះត្រល់ដូចនេះប្រហែលឆ្នាំតែ26ឆ្នាំឯងវៀតណាមយកកោះត្រល់ចង្កោមកោះក្រចកសេះមួយវិញទៀតយើងពិចារណាក្នុងស្ថានភាពបច្ចុប្បន្នលោកហ៊ុនសែនត្រូវការឲ្យវៀតណាមគ្រប់គ្រងកូនគាត់ឲ្យខ្លាយទៅជាប្រធានគណៈបកប្រជាជនកម្ពុជាដូច្នេះខ្ញុំគិតថានៅពេលនេះលោកហ៊ុនសែនយល់ព្រមជាមួយវៀតណាមទៅហើយក្នុងការដាក់ប្រទេសកម្ពុជាទាំងមូលទៅក្នុងផែនការអភិវឌ្ឍរួមជាមួយនៅវៀតណាមនោះដោយគ្រាន់តែធ្វើល្បិចម្ដងមួយខេត្តហើយយើងគិតមើលពីឆ្នាំ1979មកដល់ឆ្នាំ2024នេះមានសញ្ញាទៅហើយមានសញ្ញាថាយើងបាត់កម្ពុជាកដាលទៅហើយតែរយៈពេល45ឆ្នាំឯង45ឆ្នាំគត់តាំងពីវៀតណាមឈ្លានពានកម្ពុជាក្នុងឆ្នាំ1979ដូច្នេះលឿនមែនទែននៅពេលដែលវៀតណាមចង់បានកម្ពុជាក្រោមវៀតណាមប្រើពេលរហូតដល់ជាង330ឆ្នាំទោះបីជាវៀតណាមទួតត្រាស្បិតខ្មែរយ៉ាងណាក៏ដោយហើយនៅពេលនោះសៀមវៃពីខាងសៀមឈ្លានពានផងពីខាងវៀតណាមខាងយួនឈ្លានពានផងតែយើងនៅទុកបានរហូតដល់330ឆ្នាំជាងប៉ុន្តែឥឡូវនេះយើងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានរដ្ឋធម្មនុញ្ញច្បាស់លាស់មានអន្តរជាតិទទួលស្គាល់ក៏ប៉ុន្តែក្រោយពេលដែលវៀតណាមឈ្លានពានកម្ពុជាពីឆ្នាំ1979មកវៀតណាមយកបានច្រើនណាស់ក្នុងរយៈពេលតែ45ឆ្នាំគត់បានន័យថាលោកហ៊ុនសែនគាត់ពិតជាមានសមត្ថភាពខ្លាំងណាស់ក្នុងការបំរើផលប្រយោជន៍របស់វៀតណាមកន្លែងហ្នឹងគឺជាគ្រោះថ្នាក់មែនទែនអញ្ចឹងឲ្យបងប្អូនអ្នកណាម្នាក់ដែលថាអូមិនមានហានិភ័យទេអ្នកនឹងកំពុងតែលួងលោមឲ្យស្មារតីខ្មែរលុងលក់មិនការពារទឹកដីជាតិរបស់ខ្លួនហើយនៅពេលហ្នឹងណាអ្នកដែលបានផលចំណេញបំផុតគឺវៀតណាមយកកម្ពុជាទាំងមូលតែម្ដងដូច្នេះប្រសិនបើយើងមិននាំគ្នាបង្កើតអភូតហេតុប្រជារាស្ត្រខ្មែរទាំងក្នុងស្រុកនិងក្រៅស្រុកខ្ញុំនិយាយម្ដងទៀតនៅប្រទេសណាដែលមានស្ថានទូតខ្មែរប្រជាពលរដ្ឋខ្មែរនិស្សិតខ្មែរយុវជនខ្មែរទៅតវ៉ារាល់ថ្ងៃបណ្ដាក់គ្នាតវ៉ារាល់ថ្ងៃនៅមុខស្ថានទូតខ្មែរនៅប្រចាំប្រទេសនោះឲ្យដកខ្លួនចេញបើមិនដូច្នេះទេយើងមិនអាចការពារទឹកដីជាតិរបស់យើងបានទេកុំចាំតើតាហ៊ុនសែនធ្វើដំណើរទស្សនកិច្ចទៅក្រៅប្រទេសកុំចាំតើតាហ៊ុនម៉ាណែតធ្វើដំណើរទស្សនកិច្ចទៅក្រៅប្រទេសតែម្ដងមកកាលនោះអត់បានទេយើងធ្វើតែម្ដងមកកាលគឺមិនអាចការពារជាតិយើងបានទេបងប្អូនចាំទេវៀតណាមគេធ្វើយ៉ាងម៉េចដើម្បីទប់ទល់ចិនកុំឲ្យត្រួតត្រាដីអបគមសំទោសត្រួតត្រាដីសម្បត្តិសេដ្ឋកិច្ចដីសម្បត្តិវិនិយោគនៅក្នុងប្រទេសវៀតណាមគេទប់ទល់ក្រុមហ៊ុនចិនយ៉ាងម៉េចហ៎គឺខែមិថុនាឆ្នាំ2018ជនជាតិវៀតណាមទូទាំងពិភពលោកគេនាំគ្នាធ្វើបាតកម្មប្រឆាំងនឹងការវិនិយោគរបស់ជនជាតិចិនក្រុមហ៊ុនចិនដែលត្រួតត្រាដែនដីរបស់វៀតណាមឬទឹកដីរបស់វៀតណាមក្នុងរូបភាពសម្បត្តិជនជាតិវៀតណាមគេថា1ម៉ែត្រការ៉េ1មីលីម៉ែត្រការ៉េមិនអោយជនជាតិចិនទៅគ្រប់គ្រងទឹកដីគេទេហើយចុះយើងឃើញម្ដង4ខេត្តឥឡូវគេផ្កើនយើងទៀតគេថាដាក់ព្រះវិហារមួយទៀតហើយឯកសារច្បាស់ណាស់វៀតណាមស្នើថាដាក់កម្ពុជាទាំងមូលប៉ុណ្ណឹងហើយយើងនៅថាមិនបាត់ទៀតឬយ៉ាងម៉េចប៉ុន្តែហើយយើងដឹងថាវាមិនអីទៀតទេឬយ៉ាងម៉េចបាទបាទអរគុណច្រើនលោកគឹមសុខបងប្អូនសុភ័ណ្ឌឡារីក្នុងរយៈពេលថ្មីថ្មីនេះនៅពេលដែលមានការផ្ទុះឡើងនៅបញ្ហាតំបន់ត្រីកោណនេះគឺថាខាងក្រុមអ្នកដែលគ្រប់គ្រងទៅលើគ្រួសារតកូលហ៊ុនហ្នឹងគឺថា
តែងតែចេញមុខបន្ទោសថាអ្នកដែលរិះគន់លើបញ្ហាត្រីកោននោះសុទ្ធតែជាក្រុមមនុស្សអត់គួរតាមពិតទៅគេយកតំបន់ត្រីកោនទៅអីហ្នឹងគឺទៅអភិវឌ្ឍឲ្យមានភ្លើងប្រើប្រាស់មានសេដ្ឋកិច្ចរីកចម្រើននៅតាមហ្នឹងមានសាលាក្មេងរៀនមានអីអញ្ចឹងទៅសម្រាប់បងប្អូនវិញដែរជាអ្នករិះគន់ជាអ្នកដែលដូចថាទាមទារឲ្យមានការដកតំបន់ត្រីកោននេះចេញពីការអភិវឌ្ឍរួមគ្នារបស់វៀតណាមតើយល់បែបណាដែរទៅជុំវិញការលើកឡើងនេះបាទអរគុណបងជួបបើសិនជាសំណួរនៃការលើកឡើងរបស់បងមួយនឹងឲ្យខ្ញុំសូមឆ្លើយទៅអ្នកដែលបានគ្រប់គ្រងនៅគណៈនៃគម្រោងអភិវឌ្ឍន៍នឹងវិញថាកាលពីប្រហែលឆ្នាំមុនក្រមទាំងអស់នឹងទាំងលោកហ៊ុនសែនផងទាំងសារព័ត៌មានរបស់លោកហ៊ុនសែនផងទាំងអ្នកដែលចូលរួមគ្រប់គ្រងគណៈរបស់ហ៊ុនសែនផងបាននាំគ្នាចោលទៅលើលោកសំរិទ្ធជនក្បត់ជាតិដែលបានកាត់ទឹកដីសញ្ញេជាមួយនឹងមេរដ្ឋនាំយួនប្រហែលឆ្នាំមុននៅណកឯណាហ្នឹងអឺប្រហែលខែហ្នឹងដែលវាមិនមែនជាការពិតទឹកខ្ញុំអាចនិយាយបានថាពួកហ្នឹងយកស្អីមកគិតមានខួរក្បាលសម្រាប់គិតទេអានឹងរឿងអ្វីខ្ញុំត្រូវឆ្លើយតបតាមពិតបងបានឃើញនេះគឺជារឿងមួយហៅថាស្វាស៊ីបាយលៀមមាត់ប្រពេដូចលោករដ្ឋមន្ត្រីក៏លើកឡើងថាអាគម្រោងហ្នឹងកំណត់ហ្នឹងហ៊ុនសែនគាត់មានយូរហើយហើយលោកហ៊ុនសែនខ្លួនឯងហ្នឹងក៏បាននិយាយវីដេអូថ្ងៃមុនដែរចេញសារគម្រាមហ្នឹងក៏គាត់ថាគាត់បានមានកំណត់គម្រោងហ្នឹងគឺតាំងពី1999អញ្ចឹងអ្វីដែលគាត់ចោទលោកសំរងស៊ីជាមួយលោកតាកុកសដែលជាមេក្រុមរបស់ម៉ុងតញ្ញានៅណតរៃណានៅណតណតកាណានេះដែលរត់នៅសរុបអំពីនេះដែលគាត់ចុះនៅសេចក្តីព្រមព្រៀងយោគយល់គ្នាស្របតាមច្បាប់របស់ UN ដែលត្រូវគោរពសិទ្ធិជនជាតិដើមភាគតិចហើយពេលនោះពួកហ្នឹងដែលយករឿងហ្នឹងយកលិខិតហ្នឹងទៅកែចោទលោកសំរងស៊ីថាជាជនក្បត់ជាតិកាត់ទឹកដីឲ្យកាត់ទឹកដីឲ្យយួនអានេះជាស្អីទៅវិញអញ្ចឹងហើយបានយើងមើលត្រឡប់មកវិញរឿងដែលជាកំណត់របស់ស្វាតែម្ដងគឺជាកំណត់របស់ហ៊ុនសែនតែម្ដងអញ្ចឹងគាត់មានកំណត់នឹងយូរហើយគាត់ធ្វើរឿងនឹងយូរហើយប៉ុន្តែគាត់យករឿងដែលគាត់ធ្វើដល់ទៅក្បត់ជាតិយកទៅលៀបពណ៌ជាមួយអ្នកដែលមិនបានចូលរួមគិតជាមួយគាត់អ្នកដែលមិនគ្រប់គ្រងជាមួយគាត់ទៅវិញហើយនេះយើងអាចនិយាយបានថាខ្ញុំចង់ជម្រាបទៅបងប្អូនប្រជាពលរដ្ឋខ្មែរថានេះគឺជាអំពើក្បត់ជាតិពិតប្រាកដដែលនៅក្នុងរដ្ឋធម្មនុញ្ញបានចែងក្នុងរដ្ឋធម្មនុញ្ញគេបានចែងថានៅក្នុងមាត្រាផ្នែកទី1នៃចំពុកទី2ពីមាត្រាពី440ដល់មាត្រា449នៃក្រមប្រំពាត់នឹងលើកដូចមាត្រា1គឺមាត្រា440បទប្រគល់ឲ្យបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកណាអំពើប្រគល់ឲ្យរដ្ឋបរទេសឬភ្នាក់ងារបរទេសនៅដែនដីជាតិទាំងស្រុងឬមួយផ្នែកណាត្រូវផ្ដន់ទោសបាក់ពន្ធនាគារអស់មួយជីវិតអញ្ចឹងអាចទង្វើអញ្ចឹងក្របខ័ណ្ឌច្បាប់បូលក្នុងនៃច្បាប់កម្ពុជារបស់យើងបានចែងស្រាប់ហើយអញ្ចឹងប្រជាពលរដ្ឋទាំងអស់ក្នុងនាមជាប្រជាពលរដ្ឋខ្មែរយើងមានសិទ្ធិការចូលរួមយ៉ាងសកម្មមានសិទ្ធិចូលរួមតាមដានមានសិទ្ធិចូលរួមធ្វើកិច្ចការសង្គមមានសិទ្ធិចូលរួមដឹងឮអំពីរឿងសង្គមជាតិរបស់យើងហើយតើបើសិនជាយើងទៅថាហានិភ័យវាហានិភ័យនឹងកើតឡើងមកសម្រាប់ជាតិយើងទាំងអស់គ្នាដូច្នេះយើងឃើញថានេះជាទង្វើក្បត់ជាតិជាទង្វើមួយដែលយើងមិនអាចទទួលយកបានហើយយើងមិនអាចក្នុងនាមជាខ្មែរមិនអាចនិយាយថាយើងគ្មានគួរយើងបណ្ដាលតែយើងដោយសារតែគេចោតបែបហ្នឹងគួរយើងមកវិញដើម្បីធ្វើរឿងមួយដែលការពារទឹកដីយើងបានវាល្អជាជាងមនុស្សដែលចាំតែចោតនឹងវាពណ៌មកយើងបានបាទសូមអរគុណច្រើនបងប្អូនសុផុនឡារីបងសុផុនឡារីតើបងប្អូនគិតថាប្រជាពលរដ្ឋខ្មែរគួរតែសង្ងំស្ងៀមនៅពេលនេះហើយមិនចេញហ៊ានចេញតបខ្ញុំចង់និយាយថាប្រជាពលរដ្ឋនៅក្នុងស្រុកណាទោះបីជាមានការចាប់បងប្អូនស្រន់ស្រន់ចាប់បងប្អូនថៃទីឡែនអីឡើងវិញក៏ដោយហាក់បីដូចជាមនុស្សផ្សេងទៀតហ្នឹងទាំងក្រមសង្គមសិវិលក្តីអ្នកនយោបាយក្តីអ្នកប្រជាពលរដ្ឋធម្មតាក្តីហាក់ដូចជាខ្លាចខ្លាំងមែនទែននៅពេលនេះតើការខ្លាចនេះបងប្អូនគិតថាវាជាគ្រោះថ្នាក់របៀបមិនសម្រាប់បញ្ហាទឹកដីព្រោះថានេះមិនមែនជារឿងនយោបាយរឿងបកណានិងបកណាទេប៉ុន្តែវាជារឿងប្រទេសជាតិរឿងទឹកដីបាទបងប្អូនស្ពន់ដារីអរគុណបងពាក្យថារឿងនយោបាយហ្នឹងដោយសារតែខ្មែរយើងជួបបញ្ហាច្រើនធ្វើបាបអ្នកនយោបាយស្រលត្រង់ធ្វើបាបអ្នកនយោបាយដែលហ៊ានចូលរួមជាមួយនឹងគណៈបកប្រឆាំងដែលគេប្រឆាំងអំពើអយុត្តិធម៌ក្នុងសង្គមធ្វើបាបអ្នកដែលរិះគន់ដើម្បីស្ថាបនារិះគន់ដើម្បីជួយកែលម្អនៃការដឹកនាំរបស់ខ្លួននឹងធ្វើឲ្យមនុស្សខ្លាចនៅពាក្យថានយោបាយប៉ុន្តែនយោបាយនេះมันចាំបាច់ទៅដល់រឿងសង្គមជាតិទេបងរឿងនយោបាយនេះយើងជាគ្រួសារមួយក៏យើងត្រូវប្រើនយោបាយយើងត្រូវគិតថាតើយើងត្រូវធ្វើអីយើងត្រូវរកអីមកចិញ្ចឹមឆ្នាំយើងមកចិញ្ចឹមកូនយើងមកគ្រួសារយើងអនាគតកូនយើងយ៉ាងម៉េចក៏ត្រូវតែយកមជ្ឈបាយនយោបាយនឹងមកគិតគូពីក្រុមយើងដែរអញ្ចឹងហើយពាក្យនេះហើយដែលធ្វើឲ្យពួកយើងខ្លាចអញ្ចឹងតើយើងគួរតែធ្វើអ្វីបន្តទៀតដើម្បីកុំឲ្យយើងខ្លាចហើយឲ្យហ៊ានចូលរួម
ដោយលោកប្រធានក្រុមសុខលើកឡើងបងប្អូនទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរក៏បាននិយាយអ្នកធម្មតាក៏បាននិយាយថារឿងនេះវាមិនមែនជារឿងរបស់អ្នកនយោបាយទេហើយក៏មិនមែនអ្នកនយោបាយដែលអាចដោះស្រាយបានដែរមិនមែនតែអ្នកនយោបាយមួយក្រុមនឹងដែលអាចដោះស្រាយបានទេគឺយើងត្រូវរួមគ្នាក្នុងនាមជាខ្មែរមិនអាចទៅបានទាំងអង្គការសង្គមស៊ីវិលទាំងប្រជាពលរដ្ឋសាមញ្ញទាំងគណៈបកនយោបាយ ដែលយើងឃើញថាផលប្រយោជន៍នេះគឺជាផលប្រយោជន៍រួមគឺជារឿងជាតិយើងទាំងអស់គ្នាអញ្ចឹងសង្គមមួយបើសង្គមមួយយើងធ្វើយ៉ាងម៉េចខ្លះដើម្បីជួយដល់សង្គមយើងឲ្យអាចមានការផ្លាស់ប្ដូរបានដល់សង្គមជាតិយើងអញ្ចឹងយើងត្រូវការពីរទីមួយគឺចំណេះដឹងទីពីរគឺឆន្ទៈប៉ុន្តែបើកាលណាបើយើងមានតែឆន្ទៈហើយគ្មានចំណេះដឹងនឹងប្រែគេបោកប្រាស់បានអញ្ចឹងបើយើងមានតែចំណេះដឹងតែគ្មានឆន្ទៈនោះប្រទេសជាតិនោះក៏នៅតែជួបបញ
ើធៀបជាតបតៃអ្នកស្ដែងស្រឡាញ់ជាតិអ្នកដែលឈឺឆ្អាលនឹងរឿងសង្គមអញ្ចឹងយើងហៅនេះក៏យើងត្រូវមានគោលការណ៍3ដែរទី1គឺសិលធម៌សិលដូចសិល5អញ្ចឹងបងប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនេះគឺសិលធម៌អញ្ចឹងពេលណាដែលមនុស្សមានសិលធម៌ពេលណាដែលមនុស្សមានអឺពួរក្នុងខ្លួនណានឹងមិនជួបការជាប្រមាថគ្នាគ្មានហិង្សាគ្មានការគុំគួនគ្នាមាក់ងាយគ្នាមើលងាយជាសះគ្នាអត់ឈប់ហក់គ្នាហើយអឺវាអាចនិយាយហើយនឹងនាំគ្នានិយាយពីការពិតឡើងវិញអានេះសម្រាប់ដែលមនុស្សត្រូវតែមានត្រូវតែប្រកាន់ខ្ជាប់នៅសល់នឹងហៅថាសន្តិសុខហ្នឹងទី2សុខសមាធិសុខសមាធិបានន័យថាយ៉ាងម៉េចនៅក្នុងការជឿឆ្អានសង្គមយើងត្រូវតែផ្ដួចប្រដាមយើងត្រូវតែយល់ខ្លួនឯងយើងត្រូវតែយករឿងនឹងមកដាក់ខ្លួនឯងគិតគួរឲ្យច្បាស់សិនថារឿងនេះវាមិនមែនជារឿងរបស់លោកមនុស្សកំសត់វាមិនមែនជារឿងរបស់បងតាំងសារដាឬក៏រឿងលោកសុផុនឡារីទេគឺជារឿងខ្មែរនៅពេលដែលរឿងខ្មែរយើងត្រូវតែតាំងចិត្តយើងត្រូវតែចេះសមាធិខ្លួនឯងត្រូវតែយល់ថាអានឹងយើងត្រូវតែប្រួយប្រដាមចូលរួមជាមួយគេដើម្បីទាមទារឲ្យគម្រោងនឹងដកចេញអញ្ចឹងទោះបីតែដូចមកលួងលោមមកក្រុមដែលខកខូចនឹងជន់ក្រខូចនឹងក្រុមវាមិនលួងលោមយើងពេញយើងជប់ឲ្យយើងនិយាយគម្រាមកំហែងយើងទាំងយើងនិងគ្រូសាយើងជប់ឲ្យចូលរួមយ៉ាងណាក៏ដោយប៉ុន្តែបើយើងមានសិទ្ធសមាធិយើងមានការតាំងចិត្តរបស់យើងខ្ពស់ទោះបីគេធ្វើយ៉ាងណាក៏វាមិនអាចទៅរួចដែរអានេះសម្រាប់ដែលយើងជួបរួមទាំងអស់គ្នាទី3គឺយើងត្រូវការមានបញ្ញាក្រុមការមានបញ្ញាសំដៅទៅលើភាពវិងវិញសំដៅទៅលើចំណេះដឹងលើលោកនេះបងគ្មានអ្នកណាម្នាក់ដែលមានទាំងព្រមទេប៉ុន្តែយ៉ាងហោចណាស់ដើម្បីឲ្យយើងមានបញ្ញាយើងត្រូវតែរៀនស្ដាប់យើងត្រូវតែរៀនចូលរួមរៀនតាមដានរៀនវិភាគដើម្បីធ្វើយ៉ាងណាឲ្យសង្គមឲ្យមានការកែប្រែធ្វើយ៉ាងណាឲ្យខ្លួនឯងមានការអភិវឌ្ឍហើយដឹងឮហើយយល់ហើយតែជួយចាប់នៅរសកុំដូចខ្ញុំចាក់ស្ដែងបងខ្ញុំសូមលើកចាក់ស្ដែងឧទាហរណ៍ខ្ញុំចុះតែខ្ញុំនៅក្នុងសិល្បៈខ្ញុំគិតតែពីសបាយបងខ្ញុំគិតតែពីហឺហាសបាយរួមជ្រៀងយប់ឡើងទៅកម្មវិធីទៅក្លឹបប៉ុន្តែនៅពេលដែលគេរើសអើងខ្ញុំគេជួយឲ្យខ្ញុំសម្ដែងបន្តទៀតអញ្ចឹងខ្ញុំចាប់បានសិក្សាមើលគណៈបកនយោបាយដែលខ្ញុំត្រូវចូលរួមនៅពេលដែលខ្ញុំចូលរួមជាមួយសង្គមចូលរួមជាមួយគណៈបកនយោបាយមិនដឹងជារឿងសង្គមច្រើនមែនតែនបងរឿងអភិបអយុធធម៌ពីប្រជាពលរដ្ឋពីសមាគមនេះពីអ្នកស្រុកត្រង់នេះត្រូវគេធ្វើបាបពីអ្នកនយោបាយនេះត្រូវគេធ្វើបាបឃើញទេនៅពេលណាដែលយើងនៅប្លុកខុសនៅពេលណាដែលយើងនៅប្លុកខុសគឺយើងមិនឃើញទេតែការយើងពេលនេះយើងឃើញដងវាស្មាតលេយើងគេថាដងជាតលេហីប៉ុន្តែដល់ពេលយើងចេញពីអណ្ដងហ្នឹងគាត់យើងមកនៅក្នុងក្រុមមួយយើងមកនៅក្នុងសង្គមមួយដែលឃើញថាសង្គមគេបើកលំហរដល់ធិបជាតិថាបតៃបង្ហាញឲ្យប្រជាពលរដ្ឋគេមានសិទ្ធិក្នុងការចូលរួមកែលម្អការដឹកនាំរបស់គេយើងថាអូតាមពិតដងមែនជាតលេទេប៉ុន្តែបងសុផុនឡារីបាទសម្បុកធំទេសម្រាប់មិនទេសម្រាប់ការជួបទាំងអស់គ្នាបាទបាទប៉ុន្តែបងសុផុនឡារីបងដឹងស្រាប់ឲ្យឃើញថាឥឡូវនេះគម្រោងប្រជីកហ្វូណននឹងចាប់ដើមធ្វើការសាងសង់នៅក្នុងប្រហែលថ្ងៃខាងមុខទៀតនេះនឹងចាប់ដើមបើកការដ្ឋានហើយប្រហែលថ្ងៃមុននេះគឺថាមានក្រុមតារាចម្រៀងមានក្រុមតារាភាពយន្តខ្លះនឹងគឺថាចេញទៅឈរច្រៀងជាមួយនឹងក្រុមហ៊ុន Galaxy ណាវត្រាអញ្ចឹងទៅមានលោកអុកញ៉ាលេងណាវត្រានឹងគឺថាចេញដើរគៀងគោហើយបង្គំនៅតន្ត្រីចម្រៀងទាំងអស់នេះថាហើយសម្រាប់មហាជនខ្លះដែលពួកគាត់ទៅធ្វើការរិះគន់ថាតារាភាពយន្តឬក៏អ្នកចម្រៀងដែលទៅជារឿងទាំងអស់ហ្នឹងគឺថាហាក់ដូចជាមិនសមទៅនឹងវិជ្ជាជីវៈឬក៏មិនសមទៅនឹងសមត្ថភាពរបស់គាត់ដែលគាត់ទៅសម្ដែងជាមួយនឹងក្រុមអុកញ៉ាដែលអត់មានគណិតសុចរិតទាំងអស់ហ្នឹងទៅវិញហាក់ដូចជាពួកគាត់ហ្នឹងត្រូវបានប្រឡាក់ដោយអុកញ៉ាទាំងអស់ហ្នឹងបងសុផុនឡារីយល់យ៉ាងម៉េចដែរបាទនេះគឺជារឿងមួយដែលយើងមានការព្រួយបារម្ភហើយយើងមិននឹកស្មានថាក្រុមអុកញ៉ាក្រុមសិល្បៈក្រុមដែលចូលរួមយ៉ាងសកម្មជាមួយនឹងក្លាស៊ីដែលព្រួយផ្ដើមគំនិតបង្កើតនៅជំរៀងអបអសាតមុនសមិទ្ធផលរបស់លោកហ៊ុនសែនចេញទេអញ្ចឹងទេបានន័យថា
អ្វីដែលជាការរួមរបស់គេបងគឺដូចជាយើងលក់តំណែងមួយតំណែងដែលយើងមិនទាន់ធ្វើហើយផងរបស់ដែលយើងមិនទាន់ចេញជា brand អីឲ្យគេទទួលស្គាល់ផងគ្រាន់តែជាគម្រោងមិនទាន់បានបើកផងនាំគ្នានាំគ្នានិងប្រម៉ូតនាំគ្នានឹងទៅសរសើរថាវាល្អណាស់វាអញ្ចឹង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 ទៅហើយអញ្ចឹងយើងឃើញថាបាទអ្នកដែលចូលរួមអ្នកដែលបង្កើតព្រឹត្តិការណ៍នេះឡើងនឹងគឺឲ្យភាពអាម៉ាស់របស់លោកហ៊ុនសែនទៅវិញទេតែបានឆ្លប់បញ្ចាំងបើយើងគិតឲ្យស៊ីជំរិតហ្នឹងភាពអាម៉ាស់របស់លោកហ៊ុនសែនទៅវិញទេតែថារឿងវាមិនទាន់នឹងកើតផលិតផលវាមិនទាន់ល្អនាំគ្នាទៅសរសើរថាវាល្អណាស់គឺជាការលុបបំបាក់លុបបាំងលុបសន្ទុះលុបបំបាក់នៅភាពទុច្ចរិតនិងភាពដែលមិនស្ដាប់និងមិនយកនៅគំនិតដែលអ្នកមិនគ្រប់គ្រងនិងមានហានិភ័យសម្រាប់អ្នកដែលរងគ្រោះនៅការអភិវឌ្ឍប្រជាជនភូមិនោះទេរឿងជាមួយរឿងទី2បងខ្ញុំសូមផ្ដល់ទីថាខ្ញុំឃើញតែគេឆ្លៀងឃើញតែគេបង្កើតក្រុមប៉ុន្តែអ្វីដែលសំខាន់នោះតើអ្នកដែលបង្កើតជំរៀងនឹងឡើងខ្លួនឯងនឹងដែលជាមេក្រុមនឹងចុកញ៉ែនឹងបានដោះស្រាយវិបត្តិរបស់ខ្លួនឯងឬនៅនេះយើងឃើញថាអុកញ៉ាមួយចំនួនដែលបោកប្រាស់ដែរដែលខ្នងស្ដាងស្ដើងខ្នងមិនសូវក្រាស់ជាប់ពន្ធនាគារឡាប៉ុន្តែខ្នងដោយលោកលេងនវត្រានេះគឺមិនទាន់មានបញ្ហារសារអីគេមានខ្នងធំអញ្ចឹងអ្នកទាំងអ្នកក្រទាំងអ្នកមជ្ឈមទាំងអ្នកមានទាំងអ្នកចេះដឹងគឺចាញ់បោកនៅកលល្បិចរបស់ហ៊ុនអស់ទុះកលល្បិចរបស់លោកលេងនវត្រាហើយរងគ្រោះហើយមិនហ៊ានប្តឹងទៀតអស់លុយរាប់សិបម៉ឺននៃការទិញគម្រោងផ្ទះរបស់លោកអង្គការលេងនវត្រានេះក៏ប៉ុន្តែខ្លួនឯងហ្នឹងអស់លុយរាប់សិបម៉ឺនហើយទៅរងគ្រោះហើយមិនហ៊ានប្តឹងទៀតអញ្ចឹងជាក់ស្ដែងរឿងប្រទេសជាតិយើងរឿងការដាក់តំបន់ត្រីកោនេះក៏ដូចគ្នាស្រីគ្នានឹងដែរគ្រាន់តែវានៅប្លុកខុសគ្នាវានៅក្រុមខុសគ្នាតូចធំតែប៉ុណ្ណឹងបើទៅប្រទេសជាតិចូលរួមបាទតាមបងសុផុនលរិទ្ធឃើញថាយើងសង្កេតឃើញថាក្នុងរយៈពេលចុងក្រោយនេះមានតាំងកម្លាំងអាជ្ញាធរខណ្ឌមានតាំងពីក្រមនេះក្រមនោះនាំគ្នាចេញវីដេអូប្រងព្រឹត្តគ្រប់គ្រងតាំងក្រសួងអប់រំក្រសួងនេះក្រសួងនោះផងចេញសារអប់គ្រប់គ្រងនៅ CLV ទាំងអស់នេះតើអ្នកទាំងអស់នោះបើសិនជាទៅថ្ងៃមុខវាប្រទេសជាតិវានឹងបាត់បង់ហើយខេត្តទាំងអស់នោះបាត់បង់តើពួកគាត់នឹងទទួលខុសត្រូវសម្រាប់មុខប្រវត្តិសាស្ត្រនឹងកម្រិតណាដែរតើបងសុផុនលរិទ្ធសម្រាប់ក្នុងប្រវត្តិសាស្ត្រខ្ញុំមិនដឹងថាតើខ្ញុំអាចនឹងបានឃើញប្រវត្តិសាស្ត្របែបណាទេប៉ុន្តែបើខ្ញុំគិតហើយការតរនៅសម័យនេះយើងគិតថាដូចខ្ញុំបាននិយាយកណ្ដាលអញ្ចឹងតើប្រទេសកម្ពុជាមានដឹកនាំជំនាន់មុនក៏ដឹកនាំបែបណាហេតុអីបានជាខ្សោយម្ល៉េះនឹងប្រជាពលរដ្ឋក៏មានសិទ្ធិក្នុងការនិយាយថាខ្សោយម្ល៉េះបានទៅជាបដោយឲ្យប្រទេសធំមែនតែនខេត្តច្រើនមែនតែនត្រូវបានបាត់បង់ឲ្យទៅបរទេសខាងលិចខាងកើតអញ្ចឹងឥឡូវនេះដែលខ្ញុំការតរនេះអញ្ចឹងតែឃើញមន្ត្រីរាជការអ្នកបម្រើការងាររដ្ឋទៅឈោធ្វើវីដេអូគ្រប់គ្រងបងកលេចមើលទៅបើសិនតែយើងបានគិតថាការធ្វើវីដេអូមួយនេះប៉ុន្តែយើងមើលទឹកមុខគាត់ទៅម្នាក់សុពូនមែនតើមនុស្សយើងមិនបាច់ចាំនិយាយគ្នាបងមនុស្សយើងមិនបាច់ចាំនិយាយគ្នាទល់មុខគេយើងមើលតែកាយវិការមើលទឹកមុខគាត់ហើយយើងដឹងពីអារម្មណ៍របស់គាត់ថាដូចអត់ពេញចិត្តអារម្មណ៍របស់គាត់ក៏ថាវាតឹងទ្រូងវាតឹងទ្រូងមិនដឹងនិយាយមិនចេញប៉ុន្តែគេបង្ខំឲ្យធ្វើតែធ្វើឲ្យខ្ញុំឃើញមានវីដេអូដែលពីមន្ត្រីខណ្ឌគេធ្វើនឹងមានអ្នកចំណិតរបស់លោកខំប៉ុនម៉ាណែដែលនៅក្នុងពពកយន្តខ្ញុំឃើញហើយម្នាក់នេះខ្ញុំស្គាល់ច្បាស់ដែលខ្ញុំធ្លាប់ធ្វើអ្នកកាលេសពីសិល្បៈឲ្យជួបគាត់ច្រើនដងខ្ញុំឃើញហើយអញ្ចឹងគេនឹងធ្វើរឿងនេះជារឿងដដែលនេះបងដូចជារឿងអីក៏ដោយឲ្យតែមានគំនិតក្នុងការប្រតិបត្តិតាមដោយលោកហ៊ុនសែនឬរបស់លោកហ៊ុនសែនគេតែងតែឲ្យគ្រប់ស្ថាប័នទុំស្គរគ្រប់គ្រងហើយប៉ុន្តែសម្លេងដែលគេមិនគ្រប់គ្រងបើសិនជាលោកហ៊ុនសែននិងកូនរបស់គាត់មានភាពក្លាហានពិតប្រាកដមែនណាបើចង់ដឹងថាឥឡូវអូខេតំបន់ត្រីកោនឹងអ្នកគ្រប់គ្រងនឹងម្នាក់គ្រប់គ្រងនឹងវាខុសគ្នាយ៉ាងម៉េចដូចលោកលេខកំសុកលើកឡើងទៅនឹងធ្វើទៅគឺជាបទបទជីវរដ្ឋទៅខ្ញុំថាបើគាត់ហ៊ានណាបើគាត់ហ៊ានបើកភាពកំសាករបស់គាត់ឲ្យក្លាហានមកដល់ក្នុងប្រវត្តិសាស្ត្រនឹងឃើញសោះខ្មៅពីនឹងហ្នឹងប៉ុន្តែខ្ញុំគំរាមសុផុនអរិបើសិនជាលោកហ៊ុនសែនធ្វើតាមទឹកចិត្តនិងធ្វើតាមឆន្ទៈរបស់ប្រជាពលរដ្ឋគាត់ស្អែកឡើងគាត់ប្រកាសថាលើកម្ពុជាសូមដកខ្លួនចេញពីគម្រោងអភិវឌ្ឍន៍នឹងទាំងស្រុងតើហេតុការអីនឹងកើតឡើងបាទពេលនោះបើសិនជាមានរឿងបែបនឹងកើតឡើងមែនសម្រាប់ខ្លួនខ្ញុំឥឡូវខ្ញុំនិយាយពីខ្ញុំចុះខ្ញុំដែលធ្លាប់តែឆាំងខ្ញុំមិនគ្រប់គ្រងនៅតំបន់ត្រីកោនេះ CLV នេះខ្ញុំជាអ្នកចេញវីដេអូដំបូងគេខ្ញុំថារឿងនេះសម្រាប់ខ្ញុំសែនគាត់និយាយត្រូវគាត់ធ្វើអត់សន្ទុះគាត់ធ្វើត្រូវដកអាហ្នឹងអាហ្នឹងគេជាផលប្រយោជន៍របស់ជាតិអាហ្នឹងគ្រប់គ្រងយើងមានអីថាយើងមានអីត្រូវប្រឆាំងទៀតមិនចឹងយើងមានអីត្រូវរីកលទៀតបើសិនជាគាត់ស្ដាប់នៅគណិតស្ដាប់នៅការមិនពេញចិត្តរបស់ប្រជាពលរដ្ឋខ្មែរស្ដាប់ហើពីការទៀមទាត់ប្រជាពលរដ្ឋខ្មែរដែលសូមឲ្យដកនៅតំបន់ត្រីកោនេះចេញធ្វើតាមការ
ដែលសម្លេងភាគច្រើនគេមិនគ្រប់គ្រងក្នុងនាមខ្ញុំជាខ្មែរខ្ញុំគ្រប់គ្រងលោកហ៊ុនសែនដែរថាធ្វើរឿងធ្វើរឿងនេះត្រូវអញ្ចឹងខ្ញុំគ្រប់គ្រងនៅចំណុចហ្នឹងប៉ុន្តែនៅរឿងច្រើនទៀតដោះស្រាយបើសិនជាដោះស្រាយបែបហ្នឹងហើយចេះស្ដាប់គេហើយចេះយកអ្វីមកវិភាគថាអូគេមិនគ្រប់គ្រងទេគេផ្ដាល់ច្បាប់ទេអូក្នុងនាមជាខ្មែរអត់មានអីទៅទាស់ទៅម្លេងទេអូល្អគឺល្អមិនល្អគឺមិនល្អខ្ញុំត្រូវតែនិយាយការពិតសម្រាប់រឿងសង្គមជាតិមួយនេះបាទលោកកំសុកបើសិនជាលោកហ៊ុនសែនដកកម្រងអភិវឌ្ឍត្រីកោននេះចេញតាមឆន្ទៈរបស់ប្រជាពលរដ្ឋតាមបេះដូងរបស់ប្រជាពលរដ្ឋវិញតើលោកគិតថាប្រជាប្រិយភាពរបស់លោកហ៊ុនសែននឹងមានការកើនឡើងវិញដែរទេឬក៏យ៉ាងម៉េចបាទគាត់នឹងបានការគោរពខ្លះពីប្រជាពលរដ្ឋខ្មែរឡើងវិញប៉ុន្តែប្រជាប្រិយភាពកើនឡើងឬក៏អត់វាអាស្រ័យទៅលើថាដកហើយធ្វើអីទៀតគំគ្រាន់តែប្រកាសដកហើយមានល្បិចផ្សេងណាខ្ញុំអាចឆ្លើយភ្លាមបានទេតើតើថាដកហើយហើយគាត់ធ្វើអីទៀតប៉ុន្តែប្រសិនបើគាត់ហ៊ានប្រកាសដកមែនខ្ញុំយល់ថាវាជាចំណុចមួយដែលកូនខ្មែរឈ្នះបានមួយដំណាក់ដែរក្នុងនយោបាយព្យាយាមការពារទឹកដីជាតិរបស់ខ្លួនខ្មែរកណ្ដាលនេះហើយក៏ទំនងជាមានខ្មែរច្រើនអរគុណលោកហ៊ុនសែនដែរដែលចេះបើកឱកាសឲ្យខ្មែរឈ្នះបានមួយចំណុចក្នុងមួយជីវិតដឹកនាំរបស់គាត់បើគាត់ពិតជាដកមែនណាហើយខ្ញុំចង់ឃើញខ្លាំងណាស់បើគាត់ដកប៉ុន្តែគួរពីការចាំឃើញទៅទៀតចុះបើគាត់មិនដកបើគាត់មិនដកដូចតែខ្ញុំជម្រាបអញ្ចឹងផែនការរបស់គេគឺកម្ពុជាទាំងមូលបើគាត់មិនដកនោះមានន័យថាកម្ពុជាប្រឈមនឹងបាត់បង់មិនដល់50ឆ្នាំទៀតទេអរគុណច្រើនលោកបាទលោកកំសត់នៅបាទនៅចំណុចមួយដែលខ្ញុំចង់បញ្ជាក់គ្រប់គ្នាមានការទទួលខុសត្រូវក្នុងរឿងនេះមិនមែនតែលោកហ៊ុនសែននិងលោកហ៊ុនម៉ាណៃទេគឺគ្រប់គ្នាមានការទទួលខុសត្រូវក៏ប៉ុន្តែមានចំណែកនៃការទទួលខុសត្រូវលោកហ៊ុនសែននិងលោកហ៊ុនម៉ាណៃក្នុងករណីមិនដកខ្លួនណាលោកតាំងសារដាបាទគឺគាត់ខ្លាចទៅជាអក្រិតជនធ្វើឲ្យបាត់បង់ទឹកដីខ្មែរហើយហើយហួសពីពាក្យអក្រិតជនថ្ងៃក្រោយប្រមត្តសាសចារថាក្បត់ជាតិហើយហ៊ុនសែននិងម៉ាណៃគឺក្បត់ជាតិហើយបើគាត់មិនដកខ្លួនហើយជាពិសេសគេនឹងចារច្បាស់ថាដើម្បីលើកអំណាចឲ្យកូនហ៊ុនសែនហ៊ានក្បត់ជាតិហើយដើម្បីអំណាចរបស់ខ្លួនហ៊ុនម៉ាណែតហ៊ានបន្តអនុវត្តនៅនយោបាយក្បត់ជាតិនឹងបើសិនជាមិនដកខ្លួនចេញពីតំបន់ត្រីកោណអភិវឌ្ឍនោះទេប្រវត្តិសាស្ត្រនឹងចែងយ៉ាងច្បាស់ដូច្នេះទោសនឹងការទទួលខុសត្រូវរបស់លោកហ៊ុនសែននិងហ៊ុនម៉ាណែតច្បាស់ជាក្បត់ជាតិរីឯអ្នកដែលគ្រប់គ្រងអ្នកដែលចេញប្រកាសគ្រប់គ្រងទាំងឡាយនោះអ្នកនោះគួរខ្មាស់អៀនខ្លះផងអ្នកនោះគួរតែចេះពិចារណាខ្លះផងកុំឲ្យតែគេបង្ខំឲ្យចេះតែធ្វើពិចារណាយ៉ាងម៉េចថាកូនចៅរបស់អស់លោកនឹងក៏រងគ្រោះដែររងគ្រោះធំណាស់មើលតែកម្ពុជាក្រោមទៅដឹងហើយហើយអ្នកទាំងនោះនឹងត្រូវគេចារក្នុងប្រវត្តិសាស្ត្រថាជាអ្នកទទួលខុសត្រូវដ៏ធំមួយក្នុងការរុញឲ្យហ៊ុនសែនហ៊ុនម៉ាណែតនឹងអនុវត្តជាមួយនឹងវៀតណាមបានយ៉ាងរលូនដោយសារអីដោយសារមានមនុស្សទៅគ្រប់គ្រងបែបហ្នឹងបានអាគម្រងហ្នឹងវាទៅមុខរួចឃើញទេទី2ព្រះមហាក្សត្រក៏ទទួលខុសត្រូវដែរណាទោះបីព្រះអង្គអត់មានអំណាចក៏ដោយប្រធមដោយព្រះអង្គអត់មានអំណាចសម្រេចអីសោះក៏ដោយខ្ញុំនិយាយក្នុងស្មារតីជាតិសម្រាប់ខ្ញុំអត់មានតពួតទេគឺស្មារតីជាតិព្រះមហាក្សត្របើអត់មានព្រះរាជបន្ទូលខ្លះអំពីរឿងហ្នឹងក៏ទទួលខុសត្រូវដែរព្រះអង្គមិនអាចមានបន្ទូលថាព្រះអង្គអត់មានអំណាចទេព្រះអង្គមិនអាចធ្វើអីបានទេពិតមែនប្រជារាស្ត្រខ្មែរដឹងថាព្រះអង្គអត់មានអំណាចទេក៏ប៉ុន្តែមិនអាចគ្មានបន្ទូលតកតងទៅនឹងរឿងហ្នឹងបានឡើយដោយសារអីដោយសារសពថ្ងៃវាខ្លាចទៅជាវិបត្តិដល់រដ្ឋាភិបាលផ្កើនឹងប្រជាពលរដ្ឋហើយប្រជាពលរដ្ឋជានរណាប្រជាពលរដ្ឋគឺជាម្ចាស់របស់ប្រទេសណាលោកកំសត់លោកកំសត់លោកកំសត់បាទបើសិនជាក្រុមអ្នកគ្រប់គ្រងលោកហ៊ុនសែនក្រុមមន្ត្រីរបស់លោកហ៊ុនសែនចេញមុខតាមវីដេអូ live គ្រប់គ្រងគម្រោងដែលលោកហ៊ុនសែនដាក់បញ្ចូលជាមួយនឹងវៀតណាមនេះហើយអញ្ចឹងទៅថាតើលោកគិតថាមុខមាត់របស់គាត់នឹងនៅពេលដែលឧទោសថាកម្ពុជាបាត់បង់បដ ாய் ហើយគេគ្រប់គ្រងគេអីចឹងថាតើគាត់យកមុខទៅទុកនៅណាទៅអ្នកដែលចេញមុខក្នុងការគ្រប់គ្រងគម្រោងរបស់លោកហ៊ុនសែនហ្នឹងបាទលោកកឹមសុខពេលនោះតើពួកគាត់នឹងមានពាក្យសោកស្ដាយនិយាយចេញកើតដែរទេពេលនោះពួកគាត់នឹងសោកស្ដាយហើយប៉ុន្តែទោះបីនិយាយចេញឬក៏និយាយមិនចេញគ្រប់គ្នារងគ្រោះហើយដូច្នេះពួកគាត់ទទួលខុសត្រូវទទួលខុសត្រូវក្នុងនាមជាអ្នកគ្រប់គ្រងជួយជោគជឿចៅឲ្យហ៊ុនសែនហ៊ុនម៉ាណែតនឹងសម្រាប់គោលបំណងរបស់វៀតណាមយកកម្ពុជាណាកន្លែងហ្នឹងបងប្អូនត្រូវប្រយ័ត្នប្រយ័ត្នឲ្យមែនទែនណាប្រវត្តិសាស្ត្រនឹងចែងចំណុចមួយទៀតព្រឹទ្ធសភារដ្ឋសភាសមាជិកព្រឹទ្ធសភាសមាជិករដ្ឋសភា
ถ้ากระดาษปะปีจนจ่ออันนี้จ่อกระดาษปะปีใส่เดียวสมาชิกประชาสภาไปรู้ปะมันแม่นเอาปูกวาดไปช่างหรือกดทั่ววิทยาศาสนาไอ้เต้คือบังเป็นตัวในที่สู้สู้รัฐบาลไปบ้างเถอะมึงสู้ถ้าตั้งรัฐบาลไปบ้างเถอะนั่งเงียบรับสมเลงหรือว่าปีจีบรอดเอ๊ะจมรุ่งเอารัฐบาลบางวิธีการจะเจอจมวยปีจีบรอดมึงสมาชิกประชาสภาพรำรู้ประกาศกระดาษปะฟอนซึ่งไปเนาะให้ไอ้เนาะเงียบช่างประวัติศาสตร์ใจเนาะประวัติศาสตร์ในใจถ้าส่งไปได้สมาชิกประชาสภาเราบอกคณะปะประชังไปรูปสมาชิกรัฐสภาเราบอกคณะปะกราวรัฐบาลปรามรูปอ่อนเยอะไอ้มามัดเนื้อเป็ดได้เก็บเมื่อเคยกับกลุ่มรงนั่งถวายบัตรตอนตึกได้ให้อ่อนเยอะไอ้เนี่ยอะไรนั่งไงมันได้ท่าตัวตัวเขาเต้าขนมเนียมครัวได้มันบานบ่มเป็นตัวเนี่ยตีมันตัวตัวเขาเต้าโดยคนใส่หนังหุ่นมาไหนได้จีเนี่ยสมาชิกกันได้ปั้นได้เนี่ยได้มันบ้านบ่มเป็นตัวเนี่ยตัวเนี่ยตีเราบอกคนก็ตัวตัวเขาเต้าได้ตัวตัวเขาเต้าทำมันบ้านบ่มเป็นตัวเนี่ยตีดำไปจุ่มรุ่งจุดรุ่งกาพิจารณาหลังไม่ยอมบอกรัฐบาลนะอันนั้นคือตัวเนี่ยเต้เราบอกสมาชิกประสิทธิ์สมาชิกรัฐสภานะกระดาษปะนโยบายบ้านกระดาษปะนโยบายจังบ้านสำเร็จยอมบอกไปเชื่อบริวารจังบ้านเอาไปเชื่อบริวารควบคุมปัญหาเรื่องชิดติดไอ้ทงดังมูลอันเมียนในเย่มามากสองแต่คุณคุณบ้านคุณบ้านทบสู้ตัวกระดาษปะนโยบายครับแต่คุณมันเป็นเช่นชุมปะนาเต้คุณส่งมาควบในเย่หลังบ่อสายเปียบอลตั้งปัญหาตรีเก่านี่ก็ท้าวบ่อควบหลังเฮียนหลังเย่นั้นปะบ่อควบนั้นก็เตรียมเกลี่ยเจ้าเลยโดยฉะนั้นควบส่งตัวออกกาควบบ้านฝึกปะนือขนมสกุลนึงพ่องควบมันไอหลังเย่บ้านเต้ตัวปัญหานี่จำนวนนี้โลกกำศกยุ่งอย่างไม่แบบว่าทั่วในโยบายให้มันเฮียนในเย่ดำไปเชิดให้ทั่วในโยบายบ้านไปเจ้าใส่เต้โอกาสนี้คือจะโอกาสปุ่งเรื่องสมาร์ทไดจิตรวมปุ่งเรื่องสมาร์ทไดจิตดับใบกาเปียตึกไดจิตหายยังบ่มเป็นตัวในที่ขนมเนียมปะในโยบายสลบตื่นตามและคันติกะได้เบียนใจหายดับดาวกระซุ่มหักเตยอ่ะให้ไอ้ทั่วมันเกิดอันนั้นจุดนั้นที่มวยจุดนั้นที่ปีอ๋อโลกสไนกันนะปะในโยบายคลายเกอรุมเลี้ยให้ช่วยอ๋อโลกมันสไนทับประเทศจีนนั่นเนี่ยวิวัฒน์ตรงบุกมันติดเต้าเกยโยเต้ให้เราเวียงปะในโยบายได้เกยเต้ารุมเลี้ยนั่งเราเวียงประเทศจีนมวยได้ประชมนั่งเราเลี้ยตาเชื่อเรื่องยกมวยหน้าจำนวนตีไปตั้งนโยบายเนียนเนียนน้องกรมสังคมขยงกันทากรมสังคมมากรมสังคมทานหนึ่งอาจบานโจรวงปัจฉนาเงี้ยเหม็นเด้ประชมตัวนั่งอ่ะกรมรองไตรเก่านี่นะกรมทาลายกระดาษปะนโยบายเมียนเก่าไออาจเมียนรัฐเพียบโยกไอดอกมาพ่ายส่งไปแต่กระดาษปะนากระดอยได้เมียนรัฐเพียบโยตามากไอ้เชี่ยกระดาษปะประช่างเป็นประกาศได้เฮียนทวีสกังเพียบอะก็ปิดบ้านนั่งเมียนเอากะจูบชนะได้จ้ามะเอาแต่กันทับปะนโยบายนั้นอาจเมียนหลับตะเพียบบานแต่มวยกับไอ้หายเฮียนทัวร์สกามาเพียบประชังเก้เฮียนทัวร์สกามาเพียบประมูลเนื้อตกหลุมบ้าเราบ้าไปเชียบโอรัดดำไปสู้ดึงดาวชิมวยกี่สถานะเพียบแบบนั้นนะมวยไม่เดียวเข้มส่งไปเจาะนโยบายคือวิมีนการวิวัฒน์ตามเปลวิลี่เปลวิลี่นะเปลนั้นวิวัฒน์ตอนนั้นเนี่ยดอกชนะใครมันดังวิวัฒน์ตอนน่ะการวิวัฒน์เปลวิลี่ตอนนี้คือจะการวิวัฒน์น้องกาละติสะมวยได้ประเทศจีนประชมในการบัดตองกันได้ให้ยังนักกันเตี้ยนักกันเตี้ยท้อตกกระดาปะนโยบายดำไปอ้อยเมียนกับไล่โชว์เชิงก็ไม่เมียนกับไล่โชว์เชิงก็ปัตตาไปยังร่วมกับล้างขนมสมาร์ทไอจีจิ้งมวยไปเชียร์เรียต่อว่าก็ยังโชว์เชิงบานโดยจากนี้ได้ให้กระดาปะนโยบายได้โชว์เชิงส่วนถ้าอ้ายเมียนเอากะนั่งชนะเกตเต้ก็มันประกาศได้แม่นมันประกาศได้อัดชนะมองให้กรมทางมันชนะโดยการมันเจาะขังด้านทางส่งไปแต่มวยกับไอ้นั้นก็บ่บ่ารอได้เพราะฉะนั้นบ่าปะนโยบายนู้นก็เชี่ยประชันนะกิโยธาเนี่ยได้ชอบชนะเชี่ยดำนางเรียเชี่ยสมาชิกประสิทธิ์นั่งเฮียทัวร์สกามาเพียบปะเอาเงาไปชอบไปจำเมื่อปะแต่ลูกกำศกตากระนาปะนโยบายต่างอ๋อแต่เมียนในขั้นปฏิกรรมไปเชี่ยหายเหมือนเฮียในเจี๊ยบปอนต์ตั้งปัญหาตึกใดดิวิจิกาแต่ตัวเขาตื้อระเบียบไม่ตื้ออุทธรณ์แล้วปฏิเชี่ยจุบปัญหาบัตรตึกใดเมนเตอร์นะแล้วตาปะนโยบายนั่งนั่งแต่ตัวเขาตื้อกำรัดหน้าเนื้อไปได้อันนี้ยึดบ้านยึดอันนี้ยึดคลายเกลี่ยประกาศปะนโยบายมาเถอะไอ้มาประกาศปะนโยบายมันเฮียนนี่ยกาเปียตึกใดพ้องนั่งประกาศปะนโยบายเถอะไอ้เข้มชงอ่ะอะไรพี่ปลุกไอ้วิอัดมีเรื่องไอ้ทมเชียงเรื่องตึกใดเตะเราเลิกลงนี่สำหรับประเทศจีนมวยมวยอ่ะอัดมีเรื่องไอ้ทมเชียงเรื่องตึกใดตีโดยแต่เข้มไปเจาะคางตามถ้าบัดไกลกรอน้ำมีนเอากะไก่วิ่งบัดบองทนเทียนทอมไปเชียดน้ำมีนเอากะไก่วิ่งปุกหรือลุยน้ำมีนเอากะไก่วิ่งอกกระตักกำน้ำมีนเอากะไก่วิ่งไก่ตุ่มรุงบ้านป้อนใต้กระนาบัดบองเชียดให้มันไก่ตามมาทีโดยเช่นปัญหาตึกใดเกี่ยวกับปัญหาของประชาชนบาปะนโยบายแล้วยังยิ่งถ้าปะนโยบายบ้านในเย่ตะเกียรมดีปะโดยฉะนั้นยังรมดีปะครูนัยให้ยังส้มในเย่เป็นตึกแต่มาดองตึกยังไม่ได้มันจำใบตัวส้มรมดีปะเตยยังทวีสกรรมแบบเพียบ
តាមខ្លឹមសាររបស់គណៈបកនយោបាយហេបើថាបើថាយើងដល់ចំណុចមួយដែលថាវាទាល់ច្រកមែនតើចោះថានិយាយរឿងនយោបាយវាមិនបាននិយាយរឿងជាតិទឹកដីវាមិនបានហើយទៅត្រូវគេគម្រាមរំលាយបកដូច្នេះឥឡូវរំលាយបកខ្លួនឯងទៅដើម្បីមានសិទ្ធិនិយាយវិញហ្នឹងយ៉ាងម៉េចដែរខ្ញុំសួរទៅវិញទេខ្ញុំសួរទៅវិញថាតើយើងខ្លាចគេរំលាយបកដោយរបៀបណាក្នុងពេលដែលយើងប្រឈមនៅវិបត្តិមួយដែលថាបើយើងមានកម្លាំងធំក៏គេរំលាយដែរនោះតើយើងខ្លាចគេរំលាយទៀតឬក៏យ៉ាងម៉េចចំណុចហ្នឹងបើយើងមានកម្លាំងធំយើងហ៊ានតវ៉ាយើងជាប់ជាសមាជិកសភាក៏ប្រឈមនឹងគេរំលាយដែរនោះឧទាហរណ៍គេរំលាយគណៈបកភ្លើងទៀនភ្លើងទៀនគេរំលាយតាបើគេរំលាយក្នុងរូបភាពផ្សេងពីគណៈបកសង្គ្រោះជាតិឃើញទេគេដឹងថាភ្លើងទៀនអាចបាន20កៅអីជាងអញ្ចឹងគេរំលាយទុកមុនទៅហើយកុំឲ្យអាចចូលបោះឆ្នោតបានហើយបាន20កៅអីជាងដើម្បីកុំឲ្យអុកឡុកគេនៅក្នុងការអនុវត្តនយោបាយនេះនយោបាយជាមួយវៀតណាមជាពិសេសនយោបាយតំបន់ត្រីកោណហ្នឹងឃើញទេដូច្នេះកាលណាយើងដឹងថាកាលណាយើងធ្វើសកម្មភាពខ្លាំងប្រឈមនឹងការរំលាយទៅហើយយើងខ្លាចគេរំលាយទៀតយើងរួមសកម្មភាពគ្នាមកគណៈបកនយោបាយទាំងអស់រួមសកម្មភាពគ្នាមកធ្វើនៅយុទ្ធនាការស្របតាមរដ្ឋធម្មនុញ្ញអត់មានទៅកាន់ដបងកបិតបិទថៅអាវុធស្អីទៅប្រឆាំងនឹងគេទេបាតកម្មតាមរដ្ឋធម្មនុញ្ញតវ៉ាតាមរដ្ឋធម្មនុញ្ញនៅប្រទេសចុងក្រោយនេះគឺប្រទេសដែលធ្វើបាតកម្មប្រឆាំងនឹងយុវរដ្ឋមន្ត្រីលោកតាំងសារ៉ាប្រឆាំងនឹងយុវរដ្ឋមន្ត្រីរឿងរើសបុគ្គលិកការងាររដ្ឋនោះខ្ញុំអត់ចាំដែរបាទនៅប្រទេសហ្នឹងគេធ្វើបាតកម្មនិស្សិតធ្វើរហូតដល់មានដបងមានអាវុធកាន់ពេញតែផ្លូវហ្នឹងបង់ក្លាដេសបាទប្រទេសបង់ក្លាដេសប្រទេសបង់ក្លាដេសអរគុណច្រើនលោកតាំងសារ៉ាប្រទេសបង់ក្លាដេសវាដល់ដំណាក់កាលមួយលោកតាំងសារ៉ាដល់ដំណាក់កាលមួយដែលនិស្សិតដឹងថាក្របខណ្ឌរដ្ឋការងាររដ្ឋគ្រាន់តែជាកន្លែងគេបំរុងសម្រាប់តែពួកអ្នកមានអំណាចនឹងកូនចៅពួកអ្នកមានអំណាចប្រជារាស្ត្រក្រីក្រគ្មានឱកាសណាវាដល់កម្រិតហ្នឹងទៅហើយដូច្នេះនិស្សិតបញ្ញវន្តយុវជននាំគ្នាកាន់ដបងកាន់ដបងពេញតែផ្លូវរាប់ម៉ឺនអ្នកអត់មានខ្លាចអីទេបាទសួរថានោះជាបាតុកម្មហិង្សាទេយើងថាបាតុកម្មហិង្សាក៏បានក៏ប៉ុន្តែតាក់ទងទៅនឹងរឿងហ្នឹងឯងយើងសួរបញ្ច្រាស់ទៅវិញថាហើយចុះចំណាត់ការរបស់រដ្ឋាភិបាលនោះវាហិង្សាយ៉ាងម៉េចវាបំផ្លាញយ៉ាងម៉េចដល់អនាគតជាតិបាទមកហើយប្រជាពលរដ្ឋដែលជាម្ចាស់ប្រទេសគេទ្រាំមិនបានទេករណីនៅប្រទេសកម្ពុជាយើងហ្នឹងមិនគួរណាខ្លាចគេរំលែងបាក់នេះរំលែងបាក់នោះទេមិនគួរដល់ដំណាក់កាលខ្លាចទេដោយសារអីវាហួសពេលខ្លាចហើយពីព្រោះកាលណាយើងកសាងកម្លាំងបានធំក៏គង់តែគេក្តិចដដែលហ្នឹងដូច្នេះធ្វើសកម្មភាពតម្រង់ទៅដើម្បីការពារទឹកដីជាតិរបស់យើងហើយការទទួលខុសត្រូវប្រសិនបើយើងមិនធ្វើសកម្មភាពតវ៉ាតាមខ្លឹមសារដែលមានចែងនៅក្នុងលក្ខន្តិកៈរបស់គណៈបកនយោបាយនោះទេប្រវត្តិសាស្ត្រចែងណាប្រវត្តិសាស្ត្រនឹងចែងថាគណៈបកនយោបាយមួយចំនួនដែលមានគោលការណ៍ប្រជាធិបតេយ្យថាស្រឡាញ់ជាតិស្រឡាញ់ទឹកដីធ្លាប់ធ្វើសកម្មភាពកន្លងមកដល់ទៅពេលមានរឿងនឹងចុងក្រោយស្ងាត់ឈឹងឃើញទេនេះអាហ្នឹងទោះបីជាមិនទទួលខុសត្រូវថាជាអ្នកក្បត់ជាតិដោយតែអ្នកបានធ្វើមួយចំនួនដឹកនាំប្រទេសបច្ចុប្បន្នក្នុងការកាត់ទឹកដីទៅឲ្យបរទេសក៏ដោយប៉ុន្តែគណៈបកនយោបាយដែលមាននិន្នាការប្រជាធិបតេយ្យក៏ត្រូវទទួលខុសត្រូវដែរណាទទួលខុសត្រូវថាអាចបានធ្វើសកម្មភាពអីផងខ្លឹមសារនៃលក្ខន្តិកៈរបស់ខ្លួននិយាយអំពីការការពារជាតិទឹកដីអីតែប៉ុន្តែដល់ទៅពេលមានបញ្ហាប្រជុំខ្លះងំគ្នាស្ងាត់ឈឹងទីកន្លែងហ្នឹងណាទទួលខុសត្រូវណាទទួលខុសត្រូវជាសិលធម៌នយោបាយបាទអត់មានស្មារតីអនុវត្តនៅកម្មវិធីនយោបាយរបស់ខ្លួនឯងច្បាស់មួយទៀតមន្ត្រីរាជការមន្ត្រីរាជការក៏ទទួលខុសត្រូវដែរណាមិនមន្ត្រីរាជការទៅកាត់ទេប៉ុន្តែនៅពេលដែលមន្ត្រីរាជការស្ងាត់ជឹងប្រវត្តិសាស្ត្រនឹងចែងថាមន្ត្រីរាជការនៅមកកន្លែងអត់មានតបអីផងស្ងាត់ជឹងចាំដេកស៊ីប្រាក់ខែដែលរដ្ឋអំណាចមួយកំពុងតែគូសវាសផ្លូវកាត់ទឹកដីឲ្យគេសុំទោសរដ្ឋអំណាចមួយដែលកំពុងតែគូសវាសផ្លូវបើកឱកាសឲ្យគេទ្រតាទឹកដីខ្មែរនេះអាហ្នឹងសុទ្ធតែអ្នកដែលត្រូវទទួលខុសត្រូវប៉ុន្តែទទួលខុសត្រូវតាមចំណាយចំណាយតាមកម្រិតរបស់ខ្លួនមួយមួយទៀតបើយើងនិយាយអំពីកម្លាំងប្រដាប់អាវុធក៏ទទួលខុសត្រូវដែរណានៅពេលដែលកំពុងតែឃើញការប្រឈមមែនទែនរបស់ប្រទេសជាតិបាត់បង់ទឹកដីប្រវត្តិសាស្ត្រនឹងចែងថាកម្លាំងប្រដាប់អាវុធអត់បានធ្វើសកម្មភាពអីទេមេតបសំខាន់សំខាន់ពីព្រោះរដ្ឋមន្ត្រីរដ្ឋថ្ងៃគេហៅថារដ្ឋមន្ត្រីក្រសួងការពារជាតិមែនទេក្រសួងការពារជាតិប្រកបកម្លាំងប្រដាប់អាវុធគឺត្រូវការពារជាតិក៏ប៉ុន្តែដល់ពេលដែលមានបញ្ហាបែបហ្នឹងបែរទៅជាមិនបានជំរុញឲ្យមេដឹកនាំរដ្ឋាភិបាលដកខ្លួនចេញហើយប្រវត្តិសាស្ត្រគេចែងណាគេចែងថាពួកនោះបែរទៅជាការពារអំណាចរបស់មេដឹកនាំរដ្ឋាភិបាលទៅវិញកំហុសធំហ្នឹងឯងកន្លែងហ្នឹងគឺត្រូវទទួលខុសត្រូវណាចំណុចមួយទៀតអ្នកដែលទទួលខុសត្រូវមួយទៀតដូចជាក្រុមលោកសុកទូចពួកបណ្ឌិតរាជបណ្ឌិតសភាណាទទួលខុសត្រូវធំណាលោកតាំងសារ៉ាដាអ្នកខ្លះមើលឃើញថាពួកនោះត្រូវទទួលខុសត្រូវទេណាប៉ុន្តែតាមក្រឹតក្រមវិន័យ
នៃការគ្រប់គ្រងជាតិពួកនោះក៏ត្រូវទទួលខុសត្រូវដែរហេតុអីរាជបណ្ឌិតសភានឹងមានន័យថាម៉េចមានន័យឲ្យស្រួលស្ដាប់និយាយទៅគឺថាក្រមឬមជ្ឈមណ្ឌលឬកន្លែងនៃអង្គអ្នកប្រាជ្ញរបស់ប្រទេសណាអង្គអ្នកប្រាជ្ញរបស់ប្រទេសរាជបណ្ឌិតសភានឹងគឺជាមជ្ឈមណ្ឌលអង្គអ្នកប្រាជ្ញរបស់ប្រទេសដែលត្រូវឯករាជ្យពីនយោបាយហើយអ្នកទាំងអស់ហ្នឹងត្រូវផ្ដល់ជូនប្រជាពលរដ្ឋនៅអ្វីដែលជាចំណេះដឹងស្រាវជ្រាវថាឥឡូវរឿងហ្នឹងយ៉ាងម៉េចផ្ដល់ជូនប្រជាពលរដ្ឋទៅហើយផ្ដល់នៅយោបល់ដល់រដ្ឋាភិបាលថាគួរដកខ្លួនឬក៏មិនដកខ្លួនហើយអស់លោកនោះសឹកតែបណ្ឌិតមែនទេបណ្ឌិតផ្នែកនេះបណ្ឌិតផ្នែកនោះពួកអស់លោកហ្នឹងមិនមែនភ្លើមិនដឹងទេងារវាបបាក់ស្ដាំទៅចុះគាត់ដឹងគាត់យល់លោកសុកទូចឯងគាត់មិនមែនមិនដឹងទេគាត់មិនមែនមិនយល់ទេគាត់យល់គាត់យល់ច្បាស់ណាស់ថារឿងហ្នឹងវាគ្រោះថ្នាក់ហើយចុះមិនបានជាមិននិយាយសូម្បីតែមួយម៉ាត់បាទនិយាយអត់ទូនាទីបាទនិយាយអត់ទូនាទីនិយាយធ្វើអីមិនចឹងទេទទួលខុសត្រូវអានេះត្រូវទទួលខុសត្រូវហើយបើខ្លាចអស់ទូនាទីគឺទទួលខុសត្រូវហើយទទួលខុសត្រូវចំពោះមុខជាតិក្នុងនាមខ្លួនជាអង្គអ្នកប្រាជ្ញរបស់ជាតិណាមិនមែនធម្មតាទេណាលោកតាំងសារ៉ាជាអង្គអ្នកប្រាជ្ញរបស់ជាតិណារាជបណ្ឌិតសុភាដូច្នេះមិនមែនទទួលខុសត្រូវតូចទេណាទោះបីខ្លួនមិនមែនជាអ្នកសម្រេចចិត្តក៏ដោយប៉ុន្តែជាអង្គអ្នកប្រាជ្ញមានន័យថាជាបណ្ដុំគំនិតដែលត្រូវផ្លាស់ប្ដូរអ្វីមួយនៅក្នុងសង្គមនេះបាទមិនបានធ្វើនិយាយមួយម៉ាត់សុំបីតែមិននិយាយតែមួយទៀតណាអ្នកទទួលខុសត្រូវធំមួយទៀតណាលោកតាសាណាកណៈសង្ឃណាកណៈសង្ឃនយោបាយទូទាំងប្រទេសជាតិនៅកម្ពុជានឹងក៏ត្រូវទទួលខុសត្រូវណានៅក្នុងស្ថានភាពដែលប្រទេសជាតិច្បុកច្បល់មែនទែនកណៈសង្ឃណាជាពិសេសប្រពុតសាសនាមានចែងនៅក្នុងរដ្ឋធម្មនុញ្ញថាជាសាសនារបស់រដ្ឋមែនទេឥឡូវរដ្ឋទេឥឡូវប្រទេសនេះឥឡូវទឹកដីប្រឈមទេបែរទៅជាគ្រប់គ្រងនៅអនុយោបាយដែលនឹងធ្វើឲ្យមានហានិភ័យបាត់បង់ទឹកដីទៅវិញតែប៉ុន្តែគណៈសង្ឃនឹងត្រូវដើរតួនាទីសម្របសម្រួលសម្របសម្រួលរដ្ឋាភិបាលជាមួយនឹងប្រជារាស្ត្រដើម្បីរកគំនិតរួមមួយក្នុងការដោះខ្លួនកុំឲ្យប្រទេសជាតិយើងប្រឈមនឹងបាត់បង់ប៉ុន្តែគណៈសង្ឃនឹងបែរទៅជាគ្រប់គ្រងនៅអនុយោបាយដ៏គួរឲ្យបារម្ភគួរឲ្យភ័យខ្លាចបាត់បង់ទឹកដីទៅវិញនេះឃើញទេនៅពេលនោះឃើញមិនទេប្រវត្តិសាស្ត្រនឹងចែងហើយនឹងចែងថាគណៈសង្ឃនោះលោកកឹមសុខអាចរំលឹកនិយាយពីបញ្ហាប្រសងអញ្ចឹងអាចរំលឹកពីបញ្ហាសង្គ្រាមឆាត់បន្តិចដែរទេបាទសម័យអាណានិគមខ្ញុំមិនចាំពេលវេលាអីច្បាស់ហើយក៏ព្រៀមព្រៀមនឹងមិនអាចរៀបរាប់អីអ្វីដល់លំអិតបានទេណាបាទគាត់តែថាប្រសងពីមុនប្រសងពីមុនមានសង្គ្រាមឆាត់មានសង្គ្រាមអីហ្នឹងឯងបាទក្នុងការតវ៉ាដូចជាកាលនោះប្រឆាំងនឹងអាណានិគមដែលចង់បដូរអសរសាស្ត្រខ្មែរលោកកាំងសារ៉ាបាទគូចេញទូតប្រទេសឃើញហើយលោកកាសារ៉ាលោកកាសារ៉ាលើកកន្លែងហ្នឹងមួយគឺចំសាច់រឿងយើងហ្នឹងអពុទ្ធហេតុដែលខ្ញុំនិយាយពីខាងដើមមែនទេអពុទ្ធហេតុបើអត់មានអពុទ្ធហេតុព្រះសង្ឃធ្វើការតវ៉ាអញ្ចឹងទេណារាំងដូរអសរខ្មែរដូចយួនបច្ចុប្បន្នបាត់ទៅហើយមែនអត់តាមត្រូវអាហ្នឹងហើយអាហ្នឹងហើយគឺជាបុព្វហេតុដែលកាលណាអ្នកដែលមានស្មារតីក្នុងប្រទេសជាតិធាតសំខាន់សំខាន់របស់ជាតិធ្វើសកម្មភាពត្រូវយើងអាចជប់ស្កាត់បានហើយហើយកាលនោះតាមខ្ញុំសិក្សាស្រាវជ្រាវទាំងព្រះសង្ឃទាំងរាជបល្ល័ង្គគឺធ្វើសកម្មភាពបណ្ដំប្រសងគ្នាណារាជបល្ល័ង្គអត់ចេញប្រកាសទេប៉ុន្តែរាជបល្ល័ង្គជាអ្នកផ្ដល់សញ្ញាឲ្យតាមពិតណាសញ្ញាដែលព្រះសង្ឃចេញធ្វើសង្គ្រាមឆាត់ហ្នឹងរាជបល្ល័ង្គជាអ្នកផ្ដល់ឲ្យតាពីព្រោះព្រះសង្ឃអត់ដឹងមុនទេរាជបល្ល័ង្គដែលធ្វើការជាមួយបារាំងជិតស្និទ្ធមួយបារាំងដឹងមុនណាដឹងថាបារាំងចង់ផ្ដល់ហ่ะដូច្នេះផ្ដល់ព័ត៌មានឲ្យព្រះសង្ឃព្រះសង្ឃមានអធិបតេយ្យពីព្រោះព្រះសង្ឃមានអធិបតេយ្យក្នុងសង្គមព្រះសង្ឃត្រូវប្រជារាស្ត្រគ្រប់ហើយតាមក្រិតក្រមគឺថារដ្ឋាភិបាលក៏ត្រូវគោរពអ្នកណាក៏ត្រូវគោរពព្រះសង្ឃដែរអញ្ចឹងព្រះសង្ឃចេញធ្វើសកម្មភាពយើងការពារអសរសាស្ត្រខ្មែរបានណាគ្នាលោកកាសារ៉ាលោកកាសារ៉ាខ្ញុំសូមអរគុណច្រើនដែលលើកឧទាហរណ៍មួយហ្នឹងដូច្នេះអានឹងហេតុដែលគេហៅថាអពុទ្ធហេតុមានក៏សម្រាប់យើងការពារអ្វីដែលជាប្រលឹងជាតិរបស់យើងការពារសម្បត្តិជាតិរបស់យើងឥឡូវខ្ញុំឧទាហរណ៍មួយទៀតដូចជាកាប់ដើមឈើគឹមសុខហើយមានគេទេចូលបាទទូរស័ព្ទគាត់ពេលខ្លះមានអ្នកទេចូលមកធ្វើឲ្យរំខានដល់ប្រព័ន្ធរបស់គាត់ដែរអឺបងអូនសុផនឡារីសម្រាប់បងអូនវិញមានអ្វីចង់បន្ថែមដែរទេទៅលើអ្វីដែលលោកគឹមសុខបានលើកឡើងនេះបាទថាតើអ្នកដែលមិនហ៊ាននិយាយពាក់ព័ន្ធទៅនឹងបញ្ហាបូរណភាពទឹកដីបញ្ហាជាតិបញ្ហាទឹកដីរបស់យើងនោះថាតើគាត់នឹងសោកស្ដាយនឹងស្ដាយក្រោយកម្រិតណាបាទនៅពេលដែលប្រទេសកម្ពុជាទាំងមូលបាត់បង់ទៅថ្ងៃណាមួយមែននោះបាទអត់លឺបាទអត់លឺសូមបើកមីក្រូហ្វូនបាទអ
ការសោកស្ដាយគឺវាពិតជាសោកស្ដាយណាស់ហើយបងប៉ុន្តែអ្វីដែលខ្ញុំចង់បន្ថែមលើសំណួរបងសួរទៅលើលោកកម្មកុំសុខខ្ញុំគិតថាគណៈបកនយោបាយមួយដែលបងនិយាយឬក៏បុគ្គលដែលនិយាយនោះមិនមែនជាគណៈបកដែលមិនហ៊ានខ្លាចគេរំលាយគណៈបកទេគឺបុគ្គលនោះអាចមិនខ្លាចគេចាប់ខ្លួនក៏ថាបានទេខ្លួនឯងប៉ុន្តែយកបកមកពាំងក៏ថាគាត់អាចថាបានដែរប៉ុន្តែបើសិនជាដូចលោកកម្មសុខគាត់លើកឡើងអញ្ចឹងបើសិនជាប្រទេសមួយបាត់បង់ទឹកដីមួយបាត់បង់ចង់ឲ្យមានបាក់100 1000ទៀតក៏យើងទៅមិនរួចដែរហើយយើងអត់ទៅសង្ឃឹមទៅលើតែគណៈបាក់មួយផ្នែកនោះទេអ្វីដែលសំខាន់បំផុតគឺការរួមចំណែកពីក្រមយុវជនពីក្រមសមាគមពីអង្គការពីប្រជាពលរដ្ឋសាមញ្ញពីអ្នកនយោបាយពីគណៈបាក់ដែលប្រឆាំងនឹងគំនិតរបស់លោកហ៊ុនសែនសប្តាហ៍នេះដូច្នេះហើយយើងសង្ឃឹមអ្នកទាំងអស់គ្នានឹងគឺការមានការរួមរស់នឹងទេដែលវាអាចជួយឲ្យលោកហ៊ុនសែននឹងបដូរគំនិតប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយបើសិនជាការបដូរគំនិតបើអាចបដូរគំនិតរបស់គាត់បាននេះគឺវាល្អសម្រាប់ជាតិយើងទាំងមូលសម្រាប់កូនចៅយើងទាំងខ្លួនយើងទាំងកូនចៅរបស់លោកហ៊ុនសែននេះដែរមិនមែនថាយើងរួចខ្លួនហើយគេមិនរួចខ្លួនដែរទាំងអស់គ្នាដូច្នេះហើយការរំពឹងនេះគឺយើងចង់ឃើញខ្មែរហ៊ាននិយាយចង់ហ៊ានយុវជនខ្មែរហ៊ានចូលរួមពីគ្រប់គ្នាទាំងអស់ហ៊ានបង្ហាញអំពីការខ្វល់ខ្វាយពីការឈឺចាប់ពីការព្រួយបារម្ភរបស់យើងទាំងអស់គ្នាសម្រាប់ប្រទេសជាតិយើងនៅពេលនេះបាទបងបាទសូមអរគុណច្រើនបងសុផនារីលោកកឹមសុខមានអ្វីចង់បន្ថែមជាចុងក្រោយបាទខ្ញុំចង់បញ្ជាក់ជាចុងក្រោយគឺបញ្ជាក់ម្ដងទៀតថាបងប្អូនប្រជារាស្ត្រខ្មែរកម្ពុជារបស់យើងនឹងបាត់បង់ណាខ្ញុំនិយាយម្ដងទៀតនឹងបាត់បង់ក្នុងរយៈពេលមិនដល់50ឆ្នាំទៅមុខទេហើយខ្ញុំលោកតាំងសារដានស្រួលមិនស្រួលនឹងបើកភ្នែកឃើញបាត់បង់បងអាយុយើងប៉ុណ្ណឹងប្រសិនបើនៅពេលនេះយើងមិននាំគ្នាចេញតវ៉ាទូទាំងពិភពលោកទេហើយខ្ញុំសូមជម្រាបម្ដងទៀតថាការតវ៉ាទាំងនៅក្នុងប្រទេសគណៈបកនយោបាយតវ៉ាតាមលក្ខន្តិកៈនៃគណៈបកនយោបាយនីមួយនីមួយទៅរដ្ឋាភិបាលឲ្យដូរការសម្រេចចិត្តរបស់ខ្លួនបញ្ឈប់ការចូលរួមនៅក្នុងគម្រោងអភិវឌ្ឍត្រីកោណ CLV កម្ពុជាវៀតណាមឡាវនោះបើមិនដូច្នោះទេគឺយើងប្រឈមគ្រោះមែនទែនសម្រាប់ជាតិដែរនៅខាងក្រៅប្រទេសស្ថានទូតខ្មែរមាននៅប្រទេសណាប្រជាពលរដ្ឋខ្មែរនៅប្រទេសនោះនាំគ្នាទៅតបនៅហ្វាំងឡង់ណាប្រសិនបើមានស្ថានទូតខ្មែរណាខ្ញុំមានអ្នកណាទៅខ្ញុំទៅម្នាក់ឯងណាខ្ញុំទៅរាល់ថ្ងៃអូកាលណាមែនតែខ្ញុំអត់និយាយលេងទេខ្ញុំទៅរាល់ថ្ងៃហ្មងប៉ុន្តែអត់មានស្ថានទូតខ្មែរនៅហ្វាំងឡង់ខ្ញុំដាក់ផ្លាកទៅរាល់ថ្ងៃហ្មងទោះបីតែខ្ញុំម្នាក់ក៏ដោយប៉ុន្តែខ្ញុំមិនជឿថាមានតែខ្ញុំម្នាក់ឯងបើសិនជាខ្ញុំទៅមិនក៏មាន2-3អ្នកមុន10អ្នកទៅដែរនៅហ្វាំងឡង់ប៉ុន្តែនៅប្រទេសផ្សេងផ្សេងគួរណាស់តែធ្វើហើយខ្ញុំបានជជែកជាមួយលោកតាំងសារ៉ាពីម្សិលមិញណាខ្ញុំតាំងទ្រូងណាលោកតាំងសារ៉ាខ្ញុំតាំងទ្រូងមែនតើសប្តាហ៍នេះបើខ្ញុំមានលទ្ធភាពណាកុំថាឡើយនៅហ្វាំងឡង់អត់មានស្ថានទូតបើខ្ញុំមានលទ្ធភាពនេះខ្ញុំដើរទៅធ្វើបាតកម្មនៅមុខស្ថានទូតខ្មែរពេញអឺរ៉ុបហ្នឹងម្ដងនៅប្រាក់ម្ដងនៅអាឡម៉ង់ម្ដងនៅប្រទេសនេះម្ដងទៅប្រទេសនោះប្រាក់ថាត្រូវដកខ្លួនត្រូវដកខ្លួនបងប្អូនណាចូលរួមប្រហែលបានមិនបានក៏ជាសិទ្ធិរបស់បងប្អូនប៉ុន្តែខ្ញុំសូមបញ្ជាក់ថានេះគឺនៅតែជាតំបន់ដែលលោករស់នៅនឹងមានស្ថានទូតខ្មែរណាខ្លះដូច Norway ហ្វាំងឡង់សុយអែតប្រទេសស្អីផ្សេងទៀតហ្នឹងតើមានស្ថានទូតដែរទេតំបន់ប្រទេសទាំងអស់ហ្នឹងខ្ញុំមិនច្បាស់ទេខ្ញុំមិនច្បាស់ថាតើប្រទេសណាខ្លះមានស្ថានទូតទេប៉ុន្តែបារាំងមួយឬក៏អាឡឺម៉ង់អីចឹងទៅបាទប៉ុន្តែទំនងជាអត់មានស្ថានទូតទេនៅតំបន់ Nordic ប្រទេស4នេះឬក៏មានក៏ខ្ញុំមិនដឹងប៉ុន្តែខ្ញុំច្បាស់តែនៅប្រទេសហ្វាំងឡង់អត់មានទេហើយប្រទេសធំៗនៅអឺរ៉ុបមានដូចជាបារាំងដូចជាអាឡឺម៉ង់ដូចជាបងប្អូនកុំនាំគ្នាទៅជេរគ្នាលើបណ្ដាញសង្គម Facebook អត់បានកាយទេអត់បានកាយទេឈប់ចំដៃពេលទៅជេរគ្នាលើបណ្ដាញសង្គម Facebook និយាយប៉ះចាប់ប៉ោចអត់ប្រយោជន៍ទាំងទៅសល់ពេលទៅ Line នៅមុខស្ថានទូតខ្មែរនៅបារាំងស្ថានទូតខ្មែរនៅអាឡឺម៉ង់ស្ថានទូតខ្មែរនៅប្រទេសផ្សេងផ្សេងទៀតទៅ Line នៅទីនោះទៀមទាហ្មងទៀមទាថាយើងចង់ឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតដកខ្លួនដកខ្លួនដាច់ខាតហ្មងមិនសំណូមពរទេត្រូវតែដកខ្លួនដាច់ខាតបើមិនដកខ្លួនដាច់ខាតគឺមិនឈប់ធ្វើយើងធ្វើរហូតដល់រដ្ឋាភិបាលដកខ្លួនបើមិនដកខ្លួនមិនឈប់ធ្វើយើងគួរខ្មាស់ទៀតយើងខ្មាស់ជាតិសាសវៀតណាមដែលនៅជិតយើងហ្នឹងទេយើងពិចារណាយើងដែលជាប្រជាពលរដ្ឋណាក៏យើងមានការទទួលខុសត្រូវដែរណាទទួលខុសត្រូវយ៉ាងម៉េចយើងដឹងថារដ្ឋាភិបាលដែលកំពុងតែដឹកនាំសប្តាហ៍ថ្ងៃនេះកំពុងតែអនុវត្តនូវនយោបាយបំរើអាគេលើកទឹកដីឲ្យគេដើម្បីតែអំណាចក្រុមគ្រួសាររបស់ខ្លួនក៏ប៉ុន្តែយើងដែលជាប្រជារាស្ត្រយើងត្រូវធ្វើសកម្មភាពយើងគួរខ្មាស់វៀតណាមវៀតណាមយ៉ាងម៉េចហ្នឹងវៀតណាមយកដីយើងប៉ុន្តែជនជាតិវៀតណាមបដិញ្ញាចិត្តក្នុងការការពារដីដែលគេកំពុងតែគ្រប់គ្រងដោយដែលបាតុកម្មរបស់ជនជាតិវៀតណាមកាលពីខែមិថុនាឆ្នាំ2018ដែលខ្ញុំលើកឧទាហរណ៍ខាងដើមហ្នឹងណា
បើរដ្ឋាភិបាលវៀតណាមពេលនោះមិនដកខ្លួនចេញពីអាគម្រោងរកស៊ីសម្បត្តិជាមួយនឹងចិនដែលឲ្យក្រុមហ៊ុនចិនទៅគ្រប់គ្រងដីសម្បត្តិនៅវៀតណាមឲ្យមិនច្រើនហត្តាទេមិនច្រើនហត្តាដូចនៅស្រុកខ្មែរឯងទេប្រហែលហត្តានោះជនជាតិវៀតណាមមកជប់ទេហើយបាតុកម្មរបស់ជនជាតិវៀតណាមនោះដុតឡានប៉ូលីសដុតទីស្នាក់ការការងាររបស់រដ្ឋាភិបាលនៅក្នុងតំបន់ច្រើនណាគេធ្វើដើម្បីអីគេមិនចង់ធ្វើហិង្សាទេគេធ្វើដើម្បីការពារជាតិរបស់គេណាយើងខ្មាស់គេទេគេប្លន់ដៃយើងគេលួចដៃយើងប៉ុន្តែគេប្លន់គេលួចបានហើយគេនាំគ្នាបដិញ្ញាចិត្តតបថាយើងគួរខ្មាស់គេហើយអ្នកដែលខ្មាស់គេមួយទៀតហ្នឹងគឺអ្នកដែលចេញគ្រប់គ្រងអ្នកដែលចេញគ្រប់គ្រងខ្ញុំគិតថាអាសូអាសូជាតិរបស់ខ្លួនណាមិនចេះខ្មាស់គេណាហើយមួយចំនួនទៀតហ្នឹងមិនត្រឹមតែចេញគ្រប់គ្រងទេគ្រប់គ្រងហើយចេញរកហេតុផលដើម្បីការពារគម្រោងដែលយួនឈ្លានពាននឹងទៀតឧទាហរណ៍អីមេប៉ាក់នយោបាយមួយឈ្មោះពេជ្រស្រស់ណាអូទៅប្រឹងរកហេតុផលដើម្បីការពារអាគម្រងនឹងអាគម្រងដែលវៀតណាមចង់ឈ្លានពានប្រទេសកម្ពុជាយកកម្ពុជាទៅមុខនេះណាទៅលើកឧទាហរណ៍សឹកតែគ្រីមេប្រទេសនឹងតំបន់ផ្សេងផ្សេងទៀតឥឡូវនឹងរុស្ស៊ីកម្លាំងខ្លាំងផងនៅតែវាយយកគ្រប់គ្រងមិនបានពិភពលោកគេដឹងត្រូវហើយរុស្ស៊ីទួតត្រាមិនងាយបានទេពីព្រោះអីពីព្រោះមេដឹកនាំអ៊ុយក្រែនគេតតាំងមែនអត់គេដឹកនាំពលរដ្ឋគេតតាំងហើយចុះយើងមេដឹកនាំយើងមេដឹកនាំយើងលើកឲ្យគេនោះហើយបំបាក់ស្មារតីជាតិទៀតយកកម្ពុជាមកប្រៀបមួយអ៊ុយក្រែនដូចឆ្ងាយណាបាទឆ្ងាយអញ្ចឹងហើយបានជាខ្ញុំបញ្ជាក់ថាវាខ្មាស់គេអាអ្នកដែលគ្រប់គ្រងហ្នឹងមួយហើយអ្នកដែលគ្រប់គ្រងហើយទៅរកហេតុផលដើម្បីបំបាក់ស្មារតីជាតិឯងនេះមួយទៀតអាហ្នឹងរត់តែខ្មាស់គេថែមទៀតណាហើយមានមនុស្សមួយចំនួនទៀតមិនត្រឹមតែប៉ុណ្្នឹងទេមិនត្រឹមតែរស់ហេតុផលដើម្បីការពារនៅគម្រោងរបស់វៀតណាមនេះទៅបំភ័យប្រជាពលរដ្ឋថាម៉េចទៅបំបាក់យើងខ្ញុំតែនិយាយនិយាយភ័យបារម្ភអំពីទឹកដីខ្មែរថាដោយសារតែអ្នកឯងនិយាយថាវៀតណាមមកយកនឹងហើយបានវៀតណាមយកវៀតណាមយកគេមានគម្រោងផែនការរបស់គេច្បាស់លាស់ហើយស្គាល់គម្រោងផែនការរបស់វៀតណាមឬអត់ពួកអ្នកទាំងអស់នោះអាចបានសិក្សាទេណាគម្រោងផែនការរបស់វៀតណាមលោកតាំងសារ៉ាឥឡូវខ្ញុំចង់រកផែនទីនឹងឡើងវិញខ្ញុំធ្លាប់មើលផែនទីខ្ញុំធ្លាប់មើលច្បាស់ណាផែនទីនេះខ្ញុំមិនចេះតែនិយាយទេណាផែនទីឆ្លៀនពៀនរបស់វៀតណាមគេមានទិសរបស់គេដំបូងហើយមានឆ្នាំទៀតឆ្នាំណាប៉ុណ្ណាឆ្នាំណាប៉ុណ្ណាឆ្នាំណាមកដល់ចម្ប៉ាឆ្នាំណាមកដល់ទឹកដីអណ្ណាមសន្តុសទឹកដីកូសាំងស៊ីនរបស់កម្ពុជាក្រោមយើងហើយឆ្នាំណាមកដល់បូកូបូកូហ្នឹងក៏ក្នុងនយោបាយឆ្លៀនពៀនរបស់គេមានប្រព័ន្ធផែនទីច្បាស់ណាហើយឥឡូវយើងឃើញហ៎លោកតាសាដាបូកូឥឡូវមិនបូកូតាមទិសរបស់គេហ្នឹងគឺវាដល់ដំណាក់កាលដែលគេចង់គ្រប់គ្រងហើយដោយសារអីបេសកកឥឡូវកុំថាឡៃខ្មែរទៅរស៊ីកុំថាឡៃអឺរ៉ុបទៅរស៊ីសូម្បីតែចិនណាអ្នកវិនិយោគចិនហ្នឹងក៏ពិបាកចូលចុះបូកូដែរពីព្រោះអីពីព្រោះគេឲ្យយួនគេឲ្យខ្មែរដែលមានសម្ដានជាវៀតណាមគេឲ្យវៀតណាមទៅបោះទីតាំងនៅបូកូទៅហើយឃើញទេអាហ្នឹងទឹះរបស់គេឃើញទេដោយអីនយោបាយសេដ្ឋកិច្ចហើយកុំភ្លេចខ្ញុំសូមបញ្ជាក់ចុងក្រោយមួយកុំភ្លេចឲ្យសោះអាតំបន់ត្រីកោហ្នឹងនៅលើផែនទីដែលខ្ញុំបានមើលនៅលើផែនទីហ្នឹងណាគឺគេមានទិសដៅបង្កើតរដ្ឋតូចមួយនៅក្នុងតំបន់ត្រីកោណហ្នឹងប៉ុន្តែឥឡូវហ្នឹងទំនងជាមិនមែនបង្កើតរដ្ឋតូចទេដោយសារតែហ៊ុនសែនត្រូវការឲ្យវៀតណាមការពារអំណាចកូនប្រុសរបស់គាត់ឲ្យវៀតណាមគ្រប់គ្រងកូនប្រុសរបស់គាត់ធ្វើជាប្រធានគណៈបកប្រជាជនកម្ពុជាទំនងជាមិនមែនត្រឹមតែអណ្ដងទេគឺកម្ពុជាទាំងមូលតែម្ដងវាលឿនណាខ្ញុំចង់និយាយថាដំណាក់កាលនេះគឺវាដាក់ឈ្លានពានបានលឿនហើយស្ងាត់ជាងពេលណាទាំងអស់កាលពីសម័យជ័យជាថាទី2ស្បាច់អង្គ3ជាបន្តបន្តមកតម្រាំតែវៀតណាមបានទោះបីជាយើងខ្សោយប៉ុណ្ណាក៏ដោយយើងទុកសៀមផងយើងទុកយួនផងក៏ប៉ុន្តែយើងប្រើនៅកម្លាំងរបស់យើងក្នុងការទប់ទល់ណាតម្រាំតែយួនយកបានជាង300ឆ្នាំក៏ប៉ុន្តែឥឡូវនេះអត់មានអ្នកដឹកនាំណាប្រើកម្លាំងទប់ទល់ទេអត់មានទេពីព្រោះអីពីព្រោះមេដឹកនាំវាខុសគ្នាមេដឹកនាំពីមុនទោះបីក្រោមគំនាបគេក៏ប៉ុន្តែមិនចង់ក្រោមគំនាបចង់រើតែរើវាមិនរួចដោយសារតែឥទ្ធិពលរបស់ខ្លួនទៀតគេគៀបវាខ្ពស់ពេកប៉ុន្តែឥឡូវនេះមិនមែនចង់រើទេធ្វើតាមគេមកកន្លែងហ្នឹងណាគឺជារឿងដ៏គួរឲ្យឈឺចាប់ហើយចុងក្រោយនេះលោកកាសាដាខ្ញុំសូមអធិស្ឋានបន្តិចចុះដោយសារតែជារឿងប្រទេសជាតិលោកកាសាដាបើឱកាសខ្ញុំនិយាយបានវិញបន្តិចសុំទោសលបាយនេះណាលោកកាសាដាកុំភុញអីសុំទោសលបាយនេះណាខ្ញុំសិក្សាច្រើនណាខ្ញុំសិក្សាអំពីល្បិចកលរបស់គេល្បិចកលរបស់គេនៅក្នុងការធ្វើវិនិយោគតំបន់ត្រីកោហ្នឹងណានៅក្នុងគម្រោងដែលវៀតណាមរៀបចំហ៎គេធ្វើឲ្យដូចនឹងក្របខ័ណ្ឌអាស៊ានអញ្ចឹងគេរៀបចំណាដើម្បីបំលំភ្នែកសហគមន៍អន្តរជាតិគឺដូចក្របខ័ណ្ឌអាស៊ានអញ្ចឹងគេបង្កើតមកគេមានអាគេហៅថាសសរស្តម្ភ3សសរស្តម្ភ3ហ្នឹងវាមានទី1 institutional connection connectivity
បានថាការភ្ជាប់នៅស្ថាប័ននឹងស្ថាប័នមែនទេទី2 infrastructure and economic connectivity បានថាការភ្ជាប់សេដ្ឋកិច្ចហើយនឹងហេដ្ឋារចនាសម្ព័ន្ធទី3 people to people connectivity បានថាការភ្ជាប់រវាងប្រជាពលរដ្ឋនិងប្រជាពលរដ្ឋអានឹងគោលការណ៍សសរស្តម្ភរបស់អាស៊ានណាហើយដើម្បីបលំណាគេរៀបអាសសរស្តម្ភរបស់គេនឹងឲ្យដូចអាស៊ានអញ្ចឹងក៏ប៉ុន្តែដល់តែពេលមើលឲ្យជ្រៅទៅនៅក្រោមការអនុវត្តសសរស្តម្ភហ្នឹងគេបង្កើតអីហេគេបង្កើតនៅអនុគណៈកម្មការ4ដែលអនុគណៈកម្មការ4ហ្នឹងគឺដូចនឹងរណសិរ្សឈ្លានពាន4របស់វៀតណាមណានៅក្នុងក្របខ័ណ្ឌឌូចិនអញ្ចឹងរណសិរ្សឈ្លានពានរបស់វៀតណាម5ណាលោកតាសាដា5ទី1រណសិរ្សកងទ័ពទី2រណសិរ្សសេដ្ឋកិច្ចទី3រណសិរ្សសង្គមវប្បធម៌ទី4រណសិរ្សប្រជាសាស្ត្រហើយនឹងទី5រណសិរ្សនយោបាយកិច្ចការបរទេសណា5ហ្នឹងប៉ុន្តែសម័យបច្ចុប្បន្នគេមិនអាចប្រើរណសិរ្សកងទ័ពទេគេដករណសិរ្សកងទ័ពអញ្ចឹងហើយគេបង្កើតនៅអនុគណៈកម្មការ4គឺដូចរណសិរ្ស4នោះចឹងគឺអនុគណៈកម្មការសេដ្ឋកិច្ចពីមុនរណសិរ្សសេដ្ឋកិច្ចមែនទេអនុគណៈកម្មការសង្គមបរិស្ថានពីមុនរណសិរ្ស